คุณบองเรียบสู้บองปงต่างคนนี้ตามประดาน Facebook หนึ่ง YouTube ส้มปรองปรตีนปองคุณปรองด้วยบ้านในเยตุกปีมาสลมิงทั้งไงนี้ป้าป้าใจใจเจ้าโตหนึ่งเรื่องสมนู่คุณป้าแดกอดสู้ถาตามดูสลับเต้าเธอแบบไหนตาตรกอบตาเต้าบูชีให้เจ้าพระองค์ยื่นมาวิ่งนั่งเป็นพระองค์เพราะรูปเรียงกายยื่นไอรูปีสลับนั้นบ่ยื่นบูชีเต้าตายื่นมีรูปเรียงกายไอหน้าให้สมรู้จารย์เตะตรงในเรื่องศึกได้สลับให้มันเป็นจิตใจดอนที่ได้ปลาใจใจมีเรียนทั้งไงนี้เตะตรงในเรื่องศึกได้สลับปีพุ่งอมลงคายปรามนี้គេនឹងរៀបចំឲ្យមានសាសនាតែមួយជំនឿតែមួយសេចក្តីស្រឡាញ់តែមួយស្អីក៏តែមួយដែរវិញ្ញាណរបស់នីមរតនឹងធ្វើការទៀតហើយហើយដូច្នេះបើសិនជាព្រះគម្ពីរវិវរណៈនឹងឆាប់មកដល់យើងត្រូវត្រៀមខ្លួនអរគុណព្រះអង្គអេមែនព្រះអង្គទានពរហំភៀសូមព្រះអង្គទានពរមិនមែនត្រៀមខ្លួនស្លាប់ទេឲ្យយើងដឹងតែឲ្យកុំឲ្យភ័យខ្លាចតែសេចក្តីស្លាប់នឹងជាយ៉ាងណាតើស្លាប់នឹងត្រូវកប់ត្រូវដុតត្រូវអេមែនកុំឲ្យភ័យខ្លាចកុំឲ្យថប់បារម្ភហើយនៅថ្ងៃទី14ខែ5ឆ្នាំ2020នេះខាងកាតូលិកគេនឹងប្រមូលផ្ដុំឲ្យគេនឹងចងចំណងមេត្រីរវាងសាសនាទាំង10ធំធំសាសនាទាំង10នឹងគឺមានប្រូតេស្តង់ដែរហើយអរគុណព្រះអង្គដែលប៉ាមិនបានចូលរួមនៅក្នុងប្រូតេស្តង់យើងនៅខាងក្រៅយើងអត់មានចូលរួមទេយើងជាអ្នកមួយដែលស្ដាប់បង្គាប់ព្រះអានព្រះគម្ពីរស្ដាប់បង្គាប់ព្រះបន្ទូលមិនមាននិកាយហើយក៏មិនមានសាខាណាមួយដែរអាមែនសូមព្រះទៀងពោហេតុដូច្នេះហើយយើងអត់ចូលរួមនឹងគេទេគេធ្វើអីស្រេចតែគេចុះហើយយើងមិនបានចូលរួមទេហើយប៉ាប៉ានិយាយពីរឿងហ្នឹងវាតាក់ទងនឹងព្រះគម្ពីរវិវរណៈតាក់ទងនឹងពេលវេលាដែលព្រះអង្គឆក់យើងទៅតាក់ទងនឹងពេលវេលាដែលប្រជាពលរដ្ឋព្រះអង្គអ្នកដែលនៅសេសសល់នឹងរងទុក្ខវេទនានឹងមានវេទនាកើតឡើងនៅលើផែនដីគ្រប់ទាំងសញ្ញាដែលយើងមើលឃើញយើងឃើញអស់ហើយនៅរងចាំតែត្រែមានន័យថារងចាំតែទេវតាព្រមត្រាស់ទេសូមប្រំប្រទានពរសូមបងប្អូនបើកចិត្តបើកគំនិតមែនទែនទទួលការពិតនៅថ្ងៃនេះសូមសំរុំចិត្តទីឋាន Holy Spirit Generation អាបាព្រះវិតាក្នុងព្រះនាមនិងព្រះគុណរបស់ព្រះផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមរំគង់ជាមួយកូនទាំងអស់គ្នាឯលានីសូមរងចាក់វិញ្ញាណក្នុងការចេះដឹងដើម្បីកូនទទួលព្រះបន្ទូលព្រះអង្គឲ្យយល់ឲ្យដឹងឲ្យស្របតាមបំណងផាទេនៃព្រះទាំងអស់កុំឲ្យតាមចិត្តយើងខ្ញុំកុំឲ្យតាមចិត្តមនុស្សឡើយកូនសូមអរព្រះគុណទ្រង់សូមឲ្យមាត់យើងខ្ញុំคล้ายទៅជាព្រះបន្ទូលរបស់ទ្រង់កូនសូមអរព្រះគុណទ្រង់ក្នុងព្រះនាមនិងព្រះគុណរបស់ពុំផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនសូមរំទៀតបងមានកូនប៉ាក៏សួរថាប៉ាប៉ាខ្មែរយើងប្រពៃណីខ្មែរយើងពេលណាស្លាប់ទៅគេយករូបរាងកាយទៅដុតហើយចុះពេលណាព្រះអង្គយាងមកវិញមកឲ្យព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងប្រោះរូបរាងកាយយើងឲ្យរស់ឡើងវិញហើយចុះបើដុតចោលអស់ហើយយើងគិតមិនទៅគាត់ភ័យព្រួយបារម្ភថាហើយខ្ញុំទៅប៉ាប៉ាវាយបោកគាត់ថាចូលរូបរាងកាយដែលខ្លួនឯងដាក់ក្នុងភ្នូដែលអត់ដុតវាមិនទៅជាធូលីដីដូចគ្នា
តើព្រះអង្គយាងមកផែនដីនឹងប្រោះខ្លួនឯងរស់ពីស្លាប់ឡើងវិញនឹងប្រោះដោយរបៀបណាទៅអាមែនបើយើងយល់តាមជនជាតិអ៊ីស្រាអែលគេអត់ដែលបូជាទេគេអត់ដែលដុតទេគេកប់អាមែនហើយជាប្រពៃណីរបស់គេហើយនៅពេលណាព្រះអង្គយាងមកវិញព្រះអង្គនឹងប្រោះហើយអ្នកណាដែលប្រោះមនុស្សស្លាប់ឲ្យរស់ឡើងវិញគឺជាព្រះវិញ្ញាណបរិសុទ្ធហើយព្រះវិញ្ញាណនោះឯងដែលបានប្រោះព្រះយេស៊ូវគ្រីស្ទឲ្យរស់ពីស្លាប់ឡើងវិញអូខេយើងនិយាយពីថ្ងៃជំនុំជម្រះបន្តិចយើងនិយាយអំពីសេចក្តីស្លាប់ថ្ងៃនេះមានរឿងតឹងតែងប៉ុន្តែអរគុណបងឥឡូវយើងមើលថ្ងៃជំនុំជម្រះតើអ្នកណាជំនុំជម្រះយើងហើយតើមានថ្ងៃឬក៏អត់យើងដឹងហើយថាមានតែប្រពោវេដាទេដែលត្រង់ជ្រាបយើងបើក្នុងព្រះគម្ពីរកិច្ចការជំពូក17ថ្ងៃនេះមានខគម្ពីរច្រើនអរគុណបងកិច្ចការ17ពុ17ខ31អាមែនដើម្បីកុំឲ្យថាអូលោកគ្រូនិយាយអត់មានខគម្ពីរថ្ងៃនេះមានខគម្ពីរច្រើនមែនទេសូមប្រងប្រទានពរកិច្ចការជំពូក17ខ31ពីព្រោះទ្រង់បានដាក់កំណត់ថ្ងៃអ្នកណាគេដាក់កំណត់ថ្ងៃព្រះយេស៊ូវពីព្រោះទ្រង់បានដាក់កំណត់ថ្ងៃដែលទ្រង់នឹងជំនុំជម្រះលោកីដោយយុត្តិធម៌ដោយសារមនុស្សម្នាក់ដែលទ្រង់បានតម្រូវរួចហើយព្រមទាំងដាក់ផុសតាងសំញែងយ៉ាងជាក់លាក់ដល់មនុស្សទាំងឡាយដោយទ្រង់ប្រោះមនុស្សនោះឲ្យរស់ពីស្លាប់ឡើងវិញយើងដឹងហើយព្រះវិញ្ញាណបរិសុទ្ធបានប្រោះព្រះយេស៊ូវឲ្យរស់ពីស្លាប់ឡើងវិញហើយអង្គព្រះយេស៊ូវទ្រង់នឹងធ្វើជាតួអង្គនៃថ្ងៃជំនុំជម្រះហើយដូច្នេះហើយថ្ងៃជំនុំជម្រះគឺមានតើថ្ងៃណាអត់ដឹងទេព្រះអង្គទ្រង់ជ្រាបអេមែនថ្ងៃដែលព្រះអង្គយាងមកវិញព្រះយេស៊ូវទ្រង់អត់ទាន់ជ្រាបទេប៉ុន្តែថ្ងៃជំនុំជម្រះព្រះអង្គជ្រាបព្រោះមានតែលក្ខការលះបង់ចំពោះអង្គព្រះយេស៊ូវមានតែថ្ងៃដែលទ្រង់យាងមកត្រឡប់មកវិញទេមានតែព្រះវរបិតាទេដែលទ្រង់ជ្រាបអូខេមានន័យថាមានថ្ងៃចុងក្រោយបងអស់មានន័យថាមានពេលមួយមនុស្សត្រូវប្រឈមមុខជាមួយនឹងព្រះថ្ងៃនេះយើងនិយាយពីសេចក្តីស្លាប់និយាយពីសេចក្តីរស់ពីស្លាប់ឡើងវិញនិយាយពីថ្ងៃជំនុំជម្រះនិយាយអំពីថ្ងៃដែលព្រះអង្គឆក់កូនព្រះអង្គទៅនគរឋានសួគ៌ជាពេលវេលាមួយស្របមែនទែនប៉ាមើលឃើញគៀកណាស់ហើយបងថ្ងៃ14ខែ5គេចុះហត្ថលេខារួបរមគ្នាសាសនាធំទាំង10ដោយមានសាសនាកាតូលិកធ្វើជាក្បាលវិញ្ញាណនីមរតចាប់ផ្ដើមធ្វើការដូចជានីមរតបានធ្វើការនៅទីនៅទូបាបែលជំនឿតែមួយសាសនាតែមួយវិញ្ញាណតែមួយបំរើអរៈតែមួយមុនដំបូងគេយកនាមព្រះយេស៊ូវបន្តមកគេបំបត្តិនាមព្រះអង្គសូម្បីតែលើនេះសាសនាកាតូលិកគេបានបដិសេធថាកុំឲ្យយើងផ្សាយដំណឹងល្អនិយាយពីព្រះយេស៊ូវយើងនៅគ្រាចុងក្រោយហើយបងប្អូនសូមប្រងទានពរអីលើនេះយើងសំណួរសួរថាពេលស្លាប់ហើយយើងទៅណា
អ្នកខ្លះគេថាដេករងចាំព្រះអង្គយាងមកវិញយើងភ្ញាក់អ្នកខ្លះថាឋាននរកអ្នកខ្លះថាឋានសួគ៌អ្នកខ្លះថាឋានបរមសុខហើយកូនឯងស្លាប់ទៅទៅណាចំដែរមានបងប្អូននឹកចាំចៅដែលជាប់ឆ្កាងសូមបាទក្នុងព្រះគម្ពីរលូកាជំពូក23បងប្អូនលូកាជំពូក23កត់ខោពីឲ្យច្រើនថ្ងៃនេះអាមែនលូកាជំពូក23ខ43អូខេបបាអានពី41ទៅចឹងបាសួរថាពេលណាយើងស្លាប់ទៅយើងទៅណាតើយើងដេកលក់តើយើងទៅឋានសួគ៌តើយើងទៅឋានបរមសុខតើយើងទៅឋានរួចយើងទៅណាអ្នកខ្លះគេថាគេដេកក្នុងភ្នោរងចាំព្រះយាងមកវិញគេភ្ញាក់ឯងព្រះអង្គផ្ដល់ចម្លើយជាក់លាក់មួយឲ្យយើងដឹងថាយើងត្រូវណាលូកាជំពូក23ខបបាអាន41 42 43ចុះគេធ្វើទោសយើងត្រូវហើយត្បិតយើងត្រូវទោសចំពោះការដែលយើងបានប្រព្រឹត្តនេះចោលកំពុងតែនិយាយគ្នាប៉ុន្តែព្រះអង្គនេះមិនបានធ្វើខុសអ្វីសោះព្រះយេស៊ូវរួចនោះរួចអ្នកនោះទូលព្រះយេស៊ូវថាអ្នកណាចៅមួយអូខេរួចអ្នកនោះទូលព្រះយេស៊ូវថាព្រះអង្គចាស់អើយកាលណាចូលទៅក្នុងនគរទ្រង់ពីព្រោះចៅនោះយល់ឃើញថាពេលណាព្រះអង្គសុគតព្រះអង្គទៅនគរទ្រង់ហើយដូច្នេះហើយចៅនោះក៏និយាយថាព្រះអង្គម្ចាស់អើយកាលណាចូលទៅក្នុងនគរទ្រង់សូមនឹកចាំទូបង្គំផងឃើញនេះជាពាក្យសម្ដីមុននឹងស្ដាប់នៅលើឈើឆ្កាងជាមួយអង្គព្រះយេស៊ូវអូខេព្រះអង្គម្ចាស់អើយកាលណាចូលទៅក្នុងនគរទ្រង់សូមនឹកចាំពីទូបង្គំផងមានន័យថាចៅនឹងបានរុនទូបាបហើយបានទទួលស្គាល់អង្គព្រះយេស៊ូវជាព្រះបុត្រានៃព្រះខ43ព្រះយេស៊ូវមានព្រះបន្ទូលទៅថាខ្ញុំប្រាប់អ្នកជាប្រកាសថាថ្ងៃនេះគឺថ្ងៃដែលស្លាប់ថ្ងៃនេះគឺថ្ងៃដែលសុគតអូខេខ្ញុំប្រាប់អ្នកជាប្រកាសថាថ្ងៃនេះថ្ងៃអ្នកដែលឯងស្លាប់ហ្នឹងអ្នកនឹងនៅឯណាក្នុងឋានបរមសុខជាមួយនឹងខ្ញុំដែរហើយកាត់នៅក្នុងភ្នោដេកហេតុអីប្រងមានព្រះបន្ទូលថាគេនៅក្នុងឋានបរមសុខជាមួយនឹងព្រះអង្គដែរតាំងកពិតព្រះអង្គមិនបានទៅនគរព្រះឯណាព្រះអង្គទៅឋានបរមសុខភារកិច្ចព្រះអង្គមិនទាន់ចប់ទេព្រះអង្គចប់ខាងសាច់ឈាម3ថ្ងៃខាងឯប្រលឹងវិញ្ញាណព្រះអង្គចុះទៅឋានបរមសុខចុះទៅឋាននរកយកជ័យជំនះលើខ្មាំងសត្រូវជ័យជំនះខាងឯសាច់ឈាមជ័យជំនះខាងឯប្រលឹងវិញ្ញាណសំណួរសួរថាឥឡូវនេះយើងដឹងចម្លើយមួយហើយពេលស្លាប់ទៅតើណាតើឋានបរមសុខសំណួរសួរទៀតថាឋានបរមសុខនៅឯណាបច្ចុប្បន្ននេះគឺនៅកន្លែងឋានសួគ៌បណ្ដោះអាសន្នប៉ុន្តែចំនួនព្រះយេស៊ូវមុនដែលព្រះអង្គសុគតនោះ
ឋានបរមសពនៅគៀឋានរូបហើយមានចង្ហុកធំដែលជាទីតាំងរបស់អរិយនៅពេលណាព្រះអង្គសុគត3ថ្ងៃហើយក្នុងរាត្រី3យប់ដែលព្រះអង្គចុះទៅឋានបរមសពព្រះអង្គបានសម្ដែងអង្គទ្រង់ទៅដល់ពូជម្បូរអាប់រ៉ាហាំវិញ្ញាណទាំងអស់ដែលស្លាប់រងចាំព្រះមេស៊ីរងចាំព្រះយេស៊ូវព្រះអង្គបានចុះទៅហើយពូជម្បូរអាប់រ៉ាហាំបានដំកើងឡើងមានន័យថាព្រះអង្គលើកឋានបរមសពពីស្នូលផែនដី2កន្លែងក្បែរឋានរូបហ្នឹងប្រងលើកទៅកន្លែងមួយដ៏ថ្លៃថ្នូរគឺឋានសួគ៌បណ្ដោះអាសន្នចៅនឹងទៅណាទៅឋានបរមសពព្រះយេស៊ូវពេលព្រះអង្គសុគតភ្លាមបងទៅណាព្រះអង្គទៅឋានបរមសពអាមែនបាសុគុណៃថាបើសិនជាគុណៃស្លាប់គុណៃទៅណានេះជាសំណួរដែលគេសួរបាទគេសួរថាស្លាប់ទៅណាទី1ទី2រូបរាងកាយត្រូវធ្វើវាម៉េចតែមិនទេតោះបើបងប្អូនជាជនជាតិអ៊ីស្រាអែលគេកប់បើយើងជាជនជាតិខ្មែរចង់កប់ក៏កប់ចង់បូជាក៏បូជារូបរាងកាយអត់មានសារៈសំខាន់ទេនេះបបាឆ្លៅតែម្ដងរូបរាងកាយខ្លួនឯងពេលណាអត់ប្រលឹងហើយនឹងវិញ្ញាណជាធូលីដីចង់កប់ក៏កប់ទៅចង់ដុតក៏ដុតទៅអត់មានប្រយោជន៍អីទេរបស់ធូលីដីនឹងនៅឯធូលីដីมันអាចទៅឋានបរមសុខมันអាចឃើញនគរឋានសួគ៌ក៏มันអាចទៅឋានវិញ្ញាណដែរអេមែនថ្ងៃនេះមេរៀនថ្ងៃនេះជក់ចិត្តបន្តិចអេមែនព្រោះជាពេលវេលាចុងក្រោយឥឡូវនេះយើងមើលក្នុងព្រះគម្ពីរថេសាឡូនីកទី1ថេសាឡូនីកទី1ចំពុក4ហាឡេលូយ៉ាហាឡេលូយ៉ាថេសាឡូនីកទី1ចំពុក4ខ13ទៅអូខេព្រមមានបងប្អូនខ្លះគាត់ឆ្ងល់ហើយព្រះគម្ពីរបានបើកសំដែងច្បាស់តើមនុស្សទៅណាតើរូបរាងរបៀបម៉េចថេសាឡូនីកទី1ចំពុក4ខ13ទៅឃើញហើយនៅអាមែនអំទៀនបងប៉ាប៉ាសូមអានជូនអេមែនបើគុណឯងអានប៉ាប៉ាអត់ឮអេមែនសូមបងទៀនបងថេសាឡូនីកទី1ចំពុក4ខ13បងប្អូនអើយខ្ញុំមិនចង់ឲ្យអ្នករាល់គ្នាឥតដឹងពីពួកអ្នកដែលដេកលក់ទៅហើយទីអ្នកណាគេដេកលក់អស់អ្នកដែលស្លាប់អូខេបងប្អូនអើយខ្ញុំមិនចង់ឲ្យអ្នករាល់គ្នាឥតដឹងពីពួកអ្នកដែលដេកលក់ទៅហើយទីអូខេមានថាសាវកពលចង់ប្រាប់ចង់រាយរ៉ាប់ចង់បាក់សំដែងឲ្យឃើញក្រែងអ្នករាល់គ្នាកើតទុក្ខព្រួយដូចជាអ្នកឯទៀតដែលគ្មានសង្ឃឹមហើយដូច្នេះហើយត្រូវតែបាក់សំឡេងត្រូវតែពន្យល់ឲ្យយល់តើអ្នកដេកលក់ហ្នឹងអ្នកដែលស្លាប់ហ្នឹងគេទៅណាអូខេ14ត្បិតបើយើងជឿថាព្រះយេស៊ូវបានសុគតព្រមទាំងរស់ឡើងវិញហើយបើយើងជឿហ្នឹងត្រូវជឿថាព្រះទ្រង់នឹងនាំអស់អ្នកដែលដេកលក់ដែលស្លាប់នឹងទៅក្នុងព្រះយេស៊ូវឲ្យបានមកជាមួយនឹងទ្រង់ដែរអ្នកដែលស្លាប់មុននឹងគេទៅណាគេទៅជាមួយព្រះយេស៊ូវហេតុអី
ដើម្បីឲ្យពេលណាព្រះអង្គយាងមកវិញគេនឹងចុះមកជាមួយនឹងព្រះអង្គដែរគេទៅណាគេទៅឋានព្រហ្មសុខឡងទៀតអូខេតាមទាន់អត់បងប្អូនបងប្អូនអើយខ្ញុំមិនចង់ឲ្យអ្នករាល់គ្នាអត់ដឹងពីពួកអ្នកដែលដេកលក់ទៅហើយទេក្រែងអ្នករាល់គ្នាកើតទុក្ខព្រួយដូចជាអ្នកឯទៀតដែលគ្មានសង្ឃឹមត្បិតបើយើងជឿថាព្រះយេស៊ូវបានសុគតព្រមទាំងរស់ឡើងវិញហើយនោះត្រូវជឿថាព្រះទ្រង់នឹងនាំអស់អ្នកដែលដេកលក់ទៅក្នុងព្រះយេស៊ូវឲ្យបានមកជាមួយនឹងទ្រង់ដែរបាននិយាយឲ្យថាព្រះអង្គលើកឋានបរមសុខដែលនៅក្បែរឋាននៃរូបហ្នឹងទៅឋានមួយដ៏ថ្លៃថ្នូរគឺជាឋានសួគ៌បណ្ដោះអាសន្នលែងនៅក្រោមទៀតហើយគឺនៅខាងលើអេមែនព្រះអង្គនឹងនាំពួកអ្នកដេកលក់អ្នកស្លាប់ទៅនៅជាមួយនឹងព្រះអង្គអេមែនសាច់រឿងនេះគឺតាក់ទងនឹងជនជាតិអ៊ីស្រាអែលណាពូជម្បោអាប់រ៉ាហាំណាបើយើងមើលរឿងឡាសាហើយនឹងអ្នកមានឡាសាទៅឯដើមទ្រូងអាប់រ៉ាហាំពាក្យថាដើមទ្រូងនឹងគឺកន្លែងដែលអាប់រ៉ាហាំមើលការខុសត្រូវរងចាំសេចក្តីសន្យារងចាំព្រះមេស៊ីអស់គ្រប់ទាំងមនុស្សដែលស្លាប់មុនព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទគត់ដែលពួកគេបានសង្គ្រោះកុំនិយាយអ្នកដែលប្រព្រឹត្តអំពើបាបពួកអ្នកដែលបានគោរពក្រឹតវិន័យស្ដាប់បង្គាប់ហើយជាពូជអម្បូអាប់រ៉ាហាំជាពូជដែលគេហៅថាតោងសេចក្តីសន្យារបស់ព្រះពួកនឹងបានសង្គ្រោះគេរងចាំនៅកន្លែងទឹកដីអាប់រ៉ាហាំគេហៅទឹកដីចុះគឺជាឋានបរមសុខនឹងដែលអាប់រ៉ាហាំជាអ្នកមើលការខុសត្រូវពេលណាព្រះអង្គព្រះយេស៊ូវគ្រីស្ទទ្រង់សុគតព្រះអង្គសុគតព្រះអង្គចុះទៅណាឋានបរមសុខសំដែងអង្គទ្រង់ជាវិញ្ញាណប្រាប់ដល់ពូជម្បូអាប់រ៉ាហាំថាផែនការព្រះអង្គសម្រេចហើយអីលើនេះព្រះអង្គលើកឋានបរមសុខទៅឯឋានសួគ៌ចំណែកអរៈព្រះអង្គយកជាជំនះលើវាដោយបើកអាក្រាតវាជាសាធារណៈយកជ័យជំនះលើវាថាព្រះអង្គមានប្រជញ្ញមានអំណាចលើសេចក្តីស្លាប់មានអំណាចលើសេចក្តីស្លាប់ខ14នេះបញ្ជាក់ថាអ្នកដែលដេកទូទៅទៅនៅជាមួយនឹងព្រះអង្គហេតុអីពីព្រោះពួកគេនឹងត្រឡប់មកវិញថ្ងៃដែលព្រះអង្គយាងមកវិញពួកគេនឹងត្រឡប់មកជាមួយនឹងព្រះយេស៊ូវដែរក្នុងសិរីល្អរបស់ព្រះវ៉ាវអាមែនខ15ត្បិតយើងខ្ញុំប្រាប់អ្នករាល់គ្នាតាមព្រះបន្ទូលនៃព្រះអម្ចាស់ដូច្នេះថាអូខេយើងដែលរស់នៅជាប់ដល់រាបដល់ព្រះអម្ចាស់យាងមកសូមស្ដាប់អូខេសូមស្ដាប់ម្ដងទៀតខ15ត្បិតយើងខ្ញុំប្រាប់មកអ្នករាល់គ្នាតាមព្រះបន្ទូលនៃព្រះអម្ចាស់ដូច្នេះថាយើងឥឡូវនេះបច្ចុប្បន្ននេះដែលរស់នៅជាប់ដរាបដល់ព្រះអម្ចាស់យាងមកនោះយើងមិនទៅមុនពួកអ្នកដែលបានដេកលក់ទៅហើយនោះទេឧទាហរណ៍បច្ចុប្បន្ននេះបើប៉ានិយាយប្រងយាងមកថ្ងៃហ្នឹងពេលហ្នឹងឧទាហរណ៍យើងមិនបានទៅមុននេះអ្នកណាទៅមុនអ្នកណាដែលមានឱកាសគឺអ្នកដែលដេកលក់ទៅមានន័យថាអ្នកដែលស្លាប់ពីមុនបន្ទាប់មកគឺយើងនេះដែលព្រះអង្គយកយើងទៅស្ដាប់តើអត់បើសិនជាព្រះអង្គយាងមកថ្ងៃនេះពេលនេះគឺអ្នកដែលដេកលក់ទៅព្រះអង្គក៏ហៅមុនបន្ទាប់មកមានយើងព្រះអង្គក៏ហៅទៅក្រោយត្បិតយើងខ្ញុំប្រាប់អ្នករាល់គ្នា
តាមព្រះបន្ទូលនៃព្រះអម្ចាស់ដូច្នេះថាយើងដែលរស់នៅជាប់ដរាបដល់ព្រះអម្ចាស់យាងមកនោះយើងមិនទៅមុនពួកអ្នកដែលបានដេកលក់ទៅហើយនោះទេមានថាប្រងដាស់អ្នកដែលដេកលក់មុនអូខេ16ព្រោះព្រះអម្ចាស់ទ្រង់នឹងយាងចុះពីឋានសួគ៌មកដោយស្រែកបង្គាប់មួយព្រះអស់ទាំងមានឮសំឡេងមហាទេវតានិងត្រែរបស់ព្រះផងនោះពួកស្លាប់ពួកស្លាប់នោះពួកអ្នកដេកលក់នឹងក្នុងព្រះគ្រីស្ទនឹងរស់ឡើងវិញជាមុនបងអស់អូខេប៉ាប៉ាកំពុងតែលឺសំឡេងច្រើនប៉ាប៉ានិយាយមុនតិចពេលណាអ្នកដែលស្លាប់ក្នុងព្រះគ្រីស្ទស្លាប់បច្ចុប្បន្ននេះរូបរាងកាយទៅជាផេះទៅជាធូលីដីប្រលឹងវិញ្ញាណទៅឯឋានបរមសុខជាមួយនឹងព្រះនៅពេលព្រះអង្គជាងចុះមកផែនដីម្ដងទៀតប្រងដាស់រូបកាយដែលទៅជាផេះដែលទៅជាដីនឹងហេតុអីប្រងធ្វើអញ្ចឹងដើម្បីសំដែងឲ្យភ្នែកពិភពលោកមើលឃើញតាមពិតវិញ្ញាណបងប្អូននៅឯឋានបរមសុខទៅហើយនៅជាមួយព្រះអង្គទៅហើយប៉ុន្តែព្រះអង្គដាស់ឲ្យវិញ្ញាណដែលជាធូលីដីដែលជាផេះដែលគេដុតចោលអស់ហើយដែលគ្មានឆ្អឹងដែលគ្មានសាច់ឈាមឲ្យលោកីយ៍ទាំងមូលបានមើលឃើញការអស្ចារ្យនឹងបើសិនជាព្រលឹងបងប្អូននៅឯនគរនៅឯឋានបរមសុខបងប្អូនគាត់តែចុះមកជាមួយនឹងព្រះអង្គមកជាការស្រេចឲ្យព្រះអង្គមិនចាំបាច់ប្រោះឲ្យរស់ឡើងវិញទេពាក្យថាប្រោះនេះមិនមែនឲ្យយើងមានសាច់ឈាមដូចពីដើមនោះទេពាក្យថាប្រោះនេះរូបរាងយើងហាក់បីដូចជាទេវតាហើយដូច្នេះសាច់ឈាមដែលបងប្អូនស្លាប់ទៅជាធូលីដីជាផេះក៏ដោយគេយកទៅកប់គេយកទៅដុតទៅបូជាវាលែងមានរូបរាងនឹងទៀតហើយដែលព្រះអង្គថាប្រោះឲ្យរស់ឡើងវិញនឹងមានន័យថាឲ្យមានឯកសន្តានថ្មីមួយទៀតហើយដូច្នេះមានកូនព្រះអង្គខ្លះព្រួយបារម្ភថាបើសិនជារូបរាងកាយខ្ញុំគេដុតចោលអស់ហើយពេលណាព្រះអង្គប្រោះឲ្យខ្ញុំរស់ឡើងវិញតើខ្ញុំមានរូបរាងកាយឯណាបងប្អូនណែមិនមែនរូបរាងកាយនឹងទេរូបរាងកាយគេដុតចោលគេដុតចោលទៅរូបរាងកាយដែលគេកប់គឺវាស្អុយរលួយទៅជាធូលីដីហើយដែលព្រះអង្គប្រោះព្រះអង្គចង់បង្ហាញឲ្យភ្នែកនៃផែនដីទាំងមូលឃើញការអស្ចារ្យឥទ្ធិពលរបស់ព្រះហើយដែលបងប្អូនរស់ឡើងវិញនេះគឺមិនមែនរស់ជាលក្ខណៈសាច់ឈាមទៀតទេបងប្អូនមានរូបរាងលក្ខណៈដូចជាពួកទេវតាអញ្ចឹងអាមែនម្ដងទៀតច្បាស់ហើយនៅព្រោះអ្នកខ្លះអានទៅវគ្គថាបងឬក៏ប៉ាប៉ាកូនអត់យល់ឡើយនេះបើសិនជាកូនស្លាប់ទៅកូនទៅឋានបរមសុខហើយព្រះអង្គចាំបាច់ប្រោះឲ្យរស់ឡើងវិញធ្វើអីពេលព្រះអង្គយាងចុះមកខ្ញុំយាងចុះមកជាមួយព្រះអង្គដែរមកហើយបាត់ហើយចាំបាច់ឲ្យប្រោះរូបរាងកាយខ្ញុំឲ្យចេញពីដីមកវិញធ្វើអីការដែលព្រះអង្គប្រោះនេះទីមួយបញ្ជាក់ថាព្រះវិញ្ញាណបរិសុទ្ធនឹងប្រោះឲ្យរស់ពីស្លាប់ឡើងវិញមែនទី2នោះគឺឲ្យឃើញផុសតាងបង្ហាញឥទ្ធិឫទ្ធិរបស់ព្រះបង្ហាញការអស្ចារ្យបង្ហាញព្រះចេស្តាឲ្យផែនដីទាំងមូលនេះបានឃើញមនុស្សរាប់លានអ្នករាប់កោតចាប់ដើមមានរូបរាងកាយថ្មីដូចជាទេវតាព្រមគ្នា
កណ្ដាលគ្នាហើយរូបរាងកាយដ៏ពុះពេញដែលសេរីអនោះបានឡើងស្រស់គ្នានៅលើអាកាសហើយយើងចុះមកជាមួយនឹងព្រះអង្គហាឡេលូយ៉ាជាកងទ័ពនៃឋានសួគ៌នេះជាអធិរាជរបស់ព្រះនេះជាអំណាចនៃឋានសួគ៌ព្រះអង្គត្រូវតែធ្វើបង្ហាញដោយការព្រះអង្គបង្ហាញឫទ្ធិបារមីឲ្យផារ៉ោនឃើញចឹងព្រះអង្គទី1បង្រឹងបេះដូងផារ៉ោនកុំឲ្យឆាប់ទន់ជ្រាយតែយ៉ាងទៅព្រះអង្គបង្រឹងបេះដូងហើយព្រះអង្គធ្វើការអស្ចារ្យរហូតទាល់តែពួកផារ៉ោននឹងគេហៅថាខ្លាចគេហៅថាបាក់ស្បាក់ហើយព្រះអង្គមានព្រះបន្ទូលថាឲ្យវាដឹងថាអញនេះជាយេហូវ៉ាយ៉តហេវ៉ាហេអាដូណៃអូខេថ្ងៃដែលព្រះអង្គយាងមកវិញពេលនឹងអ្នកដែលស្លាប់នៅក្នុងព្រះគ្រីស្ទព្រះអង្គនឹងប្រោះឲ្យរស់ឡើងវិញមុនគេប៉ុន្តែចំពោះដែលយើងរស់នៅបច្ចុប្បន្ននេះឧទាហរណ៍ថាប៉ានេះកំពុងតែរស់នៅក្នុងបច្ចុប្បន្នហ្នឹងព្រះអង្គយាងមកពឹបព្រះអង្គប្រោះអ្នកដែលស្លាប់មុនហើយយើងនេះព្រះអង្គឆក់យកទៅទី2ស្ដាប់តើអត់ហើយអ្នកដែលស្លាប់ទៅមិនបាច់បារម្ភថារូបរាងកាយគេនៅឯណាណាតិចព្រះរោមឃើញទៅណាគុំយករឿងហ្នឹងមកនិយាយអត់បាត់ការទេជានិមិត្តរូបមួយហើយព្រះអង្គទ្រង់ជ្រាបគ្រប់ការងារទាំងអស់ហើយរូបរាងកាយដែលព្រះអង្គប្រោះឲ្យរស់ពីស្លាប់ឡើងវិញមិនមែនជារូបរាងកាយសាច់ឈាមនេះទេគឺជារូបរាងកាយដូចជាពូទេវតាព្រះយេស៊ូវយាងមកបងប្រុសមនុស្សស្លាប់ក្នុងព្រះគ្រីស្ទឡើងទៅលើនៅលើអាកាសជាមួយព្រះអង្គហើយមនុស្សដែលមានសេចក្តីជំនឿជឿនឹងព្រះអង្គឆក់យកទៅនៅលើអាកាសជាមួយព្រះអង្គហើយយើងចុះតណាល់គ្នាមកលើផែនដីព្រះសម្បត្តិអាឡេលូយ៉ាអូខេបបអានខ15ខ16ម្ដងទៀតត្បិតយើងខ្ញុំប្រាប់មកអ្នករាល់គ្នាតាមព្រះបន្ទូលនៃព្រះម្ចាស់ដូច្នេះថាយើងដែលរស់នៅជាប់ដរាបដល់ព្រះម្ចាស់យាងមកនោះយើងមិនទៅមុនពួកអ្នកដែលដេកលក់ទៅហើយនោះទេអូខេបបបញ្យល់ឲ្យព្រះអង្គប្រោះអ្នកដែលស្លាប់ក្នុងព្រះគ្រីស្ទមុនហើយព្រះអង្គនឹងយកឆក់យកជាដែលមានជីវិតរស់ទៅទី2ហើយទៅដល់អាកាសដូចគ្នាទេអូខេព្រោះព្រះអង្គម្ចាស់ទ្រង់យាងចុះពីឋានសួគ៌មកដោយស្រែកបង្គាប់មួយព្រះអស់ទាំងមានឮសំឡេងមហាទេវតានិងត្រែរបស់ព្រះផងនោះពួកស្លាប់ក្នុងព្រះគ្រីស្ទនឹងរស់ឡើងវិញជាមុនបងអស់អាមែនហើយបបាបង្រៀនឲ្យច្បាស់តែម្ដងកុំឲ្យសង្ស័យកុំឲ្យសុពិចសុពិលអ្នកគ្រីស្ទៀនស្លាប់ទៅតណាស្ថានបរមសុខបណ្ដោះអាសន្នមូលហេតុអីពាក្យនេះបណ្ដោះអាសន្នពីព្រោះយើងរស់ដូចផែនដីនេះជាផែនដីបណ្ដោះអាសន្នឋានបរមសុខជាឋានមួយបណ្ដោះអាសន្នឋានសួគ៌ជាឋានមួយបណ្ដោះអាសន្នដែរមូលហេតុអីព្រះអង្គនឹងកើតផ្ទៃមេឃថ្មីនិងផែនដីថ្មីពេលនោះលែងមកដល់សន្តិទ្ធហើយពេលនោះគឺអស់កាលយើងនៅមនុស្សស្លាប់ទៅណាឋានបរមសុខរងចាំថ្ងៃដែលព្រះអង្គយាងមកផែនដីហើយអ្នកដែលស្លាប់នោះព្រះអង្គប្រោះហើយយាងមកជាមួយព្រះអង្គចុះមកជាមួយព្រះអង្គហើយមនុស្សរស់ចំនួននោះព្រះអង្គឆក់យកហើយឆក់យកហើយរូបរាងកាយនឹងប្រែប្រួលហើយទៅជាពួកទេវតាហើយដូចជាទេវតាអញ្ចឹង
ក៏ចុះមកយើងជួបព្រះអង្គនៅលើអាកាសចុះមកជាមួយនឹងអង្គព្រះយេស៊ូវជាកងទ័ពដ៏មានអំណាចឥតរិទ្ធជាកងទ័ពនៃឋានសួគ៌អូខេរួចយើងរាល់គ្នាដែលកំពុងតែរស់នៅខ17រួចយើងរាល់គ្នាដែលកំពុងតែរស់នៅមានថាដូចបច្ចុប្បន្នអញ្ចឹងបើព្រះអង្គយាងមកយើងកំពុងតែរស់នៅក៏នឹងបានលើកឡើងព្រះអង្គប្រោះមនុស្សស្លាប់ឲ្យមានរូបរាងកាយដូចជាទេវតាហើយឡើងទៅពពកមុនរួចយើងរាល់គ្នាដែលកំពុងតែរស់នៅក៏នឹងបានលើកឡើងទៅក្នុងពពកជាមួយនឹងជាមួយគ្នាទាំងអស់អ្នកស្លាប់ក្នុងព្រះគ្រីស្ទមុនបន្ទាប់មកអ្នករស់ព្រះអង្គលើកឡើងទៅជួបគ្នានៅលើពពកទាំងអស់នៅលើអាកាសទាំងអស់ដើម្បីឲ្យបានជួបជុំនឹងព្រះអម្ចាស់នៅនីអាកាសឃើញទេយើងជុំគ្នានៅលើអាកាសយ៉ាងនោះយើងនឹងនៅជាមួយនឹងព្រះអម្ចាស់ជាដរាបទៅអូខេដូច្នេះចូលកំសាន្តចិត្តគ្នាទៅវិញទៅមកដោយដំណើរនេះចុះច្បាស់ហើយនៅអូខេប៉ាប៉ារំលឹកសំណួរបន្តិចសម្រាប់កូនប៉ាដែលទើបចូលមកគេសួរថាប៉ាប៉ាស្លាប់ទៅណាស្លាប់ហើយទៅណាអូខេយើងកុំនិយាយអ្នកដែលមិនជឿយើងនិយាយតែកូនប្រអងកូនព្រះស្លាប់ហើយគឺទៅឋានបរមសុខប៉ាប៉ាបានលើកខកូពីចំពោះចៅដែលវាស្លាប់ព្រះថានៅថ្ងៃនេះឯងនឹងនៅឋានបរមសុខជាមួយនឹងយើងដែរលូកាចំពោះ23ខ43មានថាមនុស្សស្លាប់ទៅឋានបរមសុខហើយឋានបរមសុខបច្ចុប្បន្ននេះមិនមែននៅក្បែរឋាននរកទេគឺនៅឯឋានសួគ៌បណ្ដោះអាសន្នមូលហេតុអីបណ្ដោះអាសន្នពីព្រោះព្រះអង្គនឹងបង្កើតឋានសួគ៌ថ្មីផែនដីថ្មីហេតុអីយើងនៅឋានបរមសុខបណ្ដោះអាសន្នពីព្រោះថ្ងៃដែលព្រះអង្គយាងមកផែនដីយើងនឹងចាកចេញពីឋានបរមសុខនឹងយើងនឹងចុះមកជាមួយនឹងអង្គព្រះយេស៊ូវចំណែកដែលបងប្អូនអ្នកជឿនៅលើផែនដីព្រះអង្គនឹងឆក់យកទៅជួបគ្នានឹងពពកជួបគ្នាលើពពកជួបគ្នាលើអាកាសជាមួយគ្នាអ្នកដែលស្លាប់ពីមុនក៏នៅនឹងអ្នកដែលរស់បច្ចុប្បន្នដែលប្រងឆក់យកទៅក៏នៅនឹងជាមួយគ្នាអាមែនបងប្អូនមើលឃើញរូបភាពខ្លះនៅនេះហើយជាថ្ងៃដែលប្រងជាត្រឡប់មកផែនដីវិញហំភៀនិយាយថា clear គឺច្បាស់ណាស់អត់មានសពិចសពិលទេប៉ាប៉ាអត់ចូលចិត្តទេប៉ាប៉ាអត់ចូលចិត្តសពិចសពិលប៉ាប៉ាចូលចិត្តច្បាស់មែនទេអេមែនហើយដូច្នេះហើយកូនប្រងដែលស្លាប់ទៅឋានបរមសុខរងចាំថ្ងៃដែលប្រងយាងមកផែនដីវិញគឺវិញ្ញាណនឹងប្រងនឹងប្រោះឲ្យមានឲ្យរស់ពីដីទៅវិញមូលហេតុអីដើម្បីបង្ហាញរិទ្ធិបារមីដ៏អស្ចារ្យឲ្យគេឃើញហើយទទួលរូបរាងកាយដូចជាពួកទេវតាអ្នកដែលរស់នៅផែនដីនៅចំនួននោះព្រះអង្គនឹងឆក់យកទៅអ្នកនៅឋានព្រហ្មសុខនៅលើអាកាសអ្នកនៅលើដីព្រះអង្គលើកឡើងជួបគ្នានៅលើអាកាសជួបក្នុងពពកហើយយើងចុះមកជាមួយនឹងព្រះអង្គព្រះយេស៊ូវដោយអំណាចដោយរិទ្ធិបារមីដ៏អស្ចារ្យអាមែនអរគុណបងច្បាស់ហើយនៅបើច្បាស់ហើយសូមបើក្នុងព្រះគម្ពីរកូរិនថូសចំពុក15អូខេកូរិនថូសទី1ចំពុក15តកតងនឹងរឿងរូបរាងកាយអូខេកូរិនថូសទី1កូរិនថូសចឹងណាចាំមកផ្លែកូរិនថូសទី1ចំពុក15អរគុណព្រះអូខេ
មុននឹងយើងអានថេសាឡូនីកទេណាបងប្អូនណាមិនមែនកូរិនថូសទេណាខគម្ពីរដែលប៉ាអានហ្នឹងគឺថេសាឡូនីកទី1ចំពូក4ខ13រហូតដល់18ហើយដល់នេះយើងអានព្រះគម្ពីរកូរិនថូសទី1អីមែនបងប្អូនកត់ច្រឡំកត់សារឡើងវិញខគម្ពីរដែលប៉ាអានមុនហ្នឹងគឺថេសាឡូនីកទី1ចំពូក4ខ13ដល់18តាក់ទងនឹងថ្ងៃដែលប្រងឆក់យើងឡើងទៅលើមិញហ្នឹងឥឡូវនេះដើម្បីឲ្យយើងយល់ហើយយើងអានព្រះគម្ពីរកូរិនថូសទី1ចំពុក15ខ35តើអូខេតាក់ទងនឹងរឿងស្រាប់ទៀតហើយហើយថ្ងៃនេះកូនឯងនឹងលឺហើយនឹងច្បាស់មែនទែនហើយជប់ឲ្យមានការបារម្ភហើយភ័យខ្លាចទៀតចុះតែបើប៉ូលយើងកំសាន្តចិត្តគ្នាមិនបាច់បារម្ភទេអីមែនបើប្រងយើងមកបច្ចុប្បន្ននេះយើងឡើងទៅបាត់ហើយយើងអត់ទទួលរងទុក្ខវេទនាទេអ្នកដែលរងទុក្ខវេទនាគឺអ្នកនឹងហើយដែលគេនឹងមានសេចក្តីជំនឿទី2គេឃើញការអស្ចារ្យគេនឹងរងទុក្ខបាបគេរងទុក្ខវេទនាអានឹងរឿងគេនៅលើផែនដីទៀតអូខេកូរិនថូសទី1ចំពោះ15ខ35ទៅអូខេបបអានជូនមុខជានឹងមានអ្នកណាមួយសួរថាដូចរាល់ថ្ងៃនេះកូនប៉ាសួរប៉ាដែរអូខេហើយសាវកប៉ុលក៏ដឹងដែរឥឡូវនេះបបអានអ្វីដែលសាវកប៉ុលនិយាយទៅទីក្រុងកូរិនថូសមុខជានឹងមានអ្នកណាមួយសួរថាឯពួកមនុស្សស្លាប់នឹងរស់ឡើងវិញយ៉ាងណាណាសាវកប៉ុលដឹងឯពួកមនុស្សស្លាប់នឹងរស់ឡើងវិញយ៉ាងណាតើមកវិញមានរូបកាយដូចម្តេចខ36អោមនុស្សកំឡៅអើយសូមស្តាប់គ្រាប់ពូជដែលអ្នកព្រោះទៅបើមិនងាប់នោះមិនពន្លកដុះឡើងទេបងប្អូនខ្លះហេតុជាមិនយល់ទេពេលណាបងប្អូនសាប់ព្រោះនិយាយពីស្រូវចាស់ស្រួលនិយាយគ្រាប់ស្រូវមួយគ្រាប់ពេលណាវាធ្លាក់ចុះដល់ដីមុននឹងចេញពន្លកមុននឹងដូររូបរាងវាត្រូវស្លាប់សិនដើម្បីទទួលឯកសន្តានថ្មីហើយដូច្នេះវាលែងជាគ្រាប់ស្រូវហើយវាទៅជាដើមស្រូវឬក៏ពន្លកស្រូវឬត្រូវជាហៅថាសំណាបឬក៏ពន្លកឬក៏ត្រួយលែងហៅគ្រាប់ស្រូវទៀតហើយមានន័យថាធាតុដើមរបស់វាត្រូវស្លាប់នាមរបស់វាក៏ស្លាប់ដែររូបរាងកាយយើងដូចគ្នាបើសិនជាយើងចង់ទទួលរូបរាងកាយថ្មីលុះត្រាតែរូបរាងកាយនេះស្លាប់សិនពេលណាស្លាប់ហើយយើងនឹងមានពន្លកថ្មីឡើងគេឈប់ហៅថាសាច់ឈាមទៀតហើយគេហៅថាវិញ្ញាណគេហៅថាទេវតាដូចគ្រាប់ស្រូវចឹងគេលែងហៅគ្រាប់ស្រូវទៀតហើយនៅពេលណាមានពន្លកលូតចេញមកគេលែងហៅថាគ្រាប់ស្រូវទៀតហើយគេថាសំណាបគេថាដើមស្រូវគេថាត្រួយគឺមានការផ្លាស់ប្ដូរឯកសន្តានផ្លាស់ប្ដូរពីគ្រាប់ទៅដើមដូចយើងនេះផ្លាស់ប្ដូរពីសាច់ឈាមទៅឯវិញ្ញាណសង្ឃឹមថារូបភាពនេះគាត់អាចយល់អូខេខ35ម្ដងទៀតមុខជាអ្នករាល់មុខជានឹងមានអ្នកណាមួយសួរថាឯពួកមនុស្សស្លាប់នឹងរស់ឡើងវិញយ៉ាងណាតើមកវិញមានរូបរាងកាយដូចម្តេចអោមនុស្សកំឡៅអើយគ
្របពូជដែលអ្នកព្រោះទៅបើមិនងាប់នោះមិនពន្លកដោះឡើងទេអាមែនសូមអានសំណុំមួយប៉ាចុះខ្ញុំឬអ្នកផ្សេងគេនិយាយថាពេលព្រះយាងមកយាងចុះមកមនុស្សជួមនុស្សជឿមនុស្សជឿព្រះរស់ងើបចេញពីភ្នូរឡើងទៅជួបព្រះតើត្រឹមត្រូវដែរទេអូខេថ្ងៃដែលវិញ្ញាណនឹងនាំគ្នាចេញពីភ្នូរនោះណាគឺថ្ងៃដែលព្រះអង្គសុគតប៉ុន្តែបន្ទាប់ពីព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញមានវិញ្ញាណពួកបរិសុទ្ធច្រើនណាស់មិនមែនទាំងអស់ទេចេញពីភ្នូរហើយក៏ដើរចូលក្នុងទីក្រុងហើយមានគេឃើញច្រើនណាស់ប៉ុន្តែមិនមែនជាថ្ងៃដែលព្រះអង្គយាងមកវិញនេះទេអ្វីដែលគុណឯងនិយាយគឺសាច់រឿងមួយចាំមើលបបាមានពេលបបាអានខកូពីហ្នឹងអូខេជាសាច់រឿងមួយដែលបន្ទាប់ពីព្រះអង្គមានបញ្ជូនរស់ឡើងវិញប៉ុន្តែបើយើងអានក្នុងព្រះគម្ពីរហ្នឹងហាក់បើដូចជាពេលដែលព្រះអង្គសុគតមានរំជួយផែនដីមេឃងងឹតប៉ុន្តែខនិយាយច្បាស់ណាស់បន្ទាប់ពីព្រះអង្គមានបញ្ជូនរស់ឡើងវិញបិណ្ឌវិញ្ញាណពួកបរិសុទ្ធនេះនាំគ្នាចេញពីភ្នូហើយដើរចូលទៅក្នុងទីក្រុងហើយមានបងប្អូនច្រើនណាស់ដែលឃើញបបាចង់បញ្ជាក់រឿងនឹងបន្តិចពីព្រោះនៅពេលណាព្រះវិញ្ញាណបរិសុទ្ធប្រោះព្រះយេស៊ូវឲ្យរស់ឡើងវិញមានព្រះចេស្តាពីព្រះអង្គបានយកជ័យជំនះលើសេចក្តីស្លាប់ហើយព្រះវិញ្ញាណបរិសុទ្ធនឹងគឺថាគ្របដណ្ដប់ឬក៏ស្រោចស្រពលើផែនដីហើយពួកបរិសុទ្ធប៉ះអំណាចនៃព្រះវិញ្ញាណបរិសុទ្ធក៏ចាប់ដើមភ្ញាក់ក៏ចាប់ដើមមានជីវិតអាឡេលូយ៉ារ៉ាកាសាការណាមន្តិរិឆេកេទេរិណមិនទេគុណឯងនឹកចាំរឿងហោរ៉ាអេលីសេដែលប៉ាធ្លាប់និយាយទេអូខេហោរ៉ាអេលីសេជាហោរ៉ាទទួលព្រេងតាំងពីអេលីយ៉ា2ដងហើយគាត់ស្លាប់ដោយរោគាដោយគាត់ឈឺអូខេហើយគេយកសាកសពគាត់ដាក់នៅភ្នំហើយនៅពេលនោះក៏មានសង្គ្រាមឡើងគំនិតសាកសពហោរ៉ាមានព្រេងតាំងមានសង្គ្រាមឡើងហើយក៏គេបោះខ្មោចបោះខ្មោចទាហានបោះទៅចំរូបរាងកាយសាកសពឆ្អឹងរបស់អេលីសេហើយខ្មោចដែលគេបោះទៅប៉ះហ្នឹងលោតមកវិញរស់ឡើងវិញអូខេមនុស្សស្លាប់ហើយរស់ឡើងវិញដោយសារប៉ះព្រេងតាំងហោរ៉ាអេលីសេប៉ះឆ្អឹងអេលីសេមិនមែនសាច់ឈាមទេព្រោះវាយូរថ្ងៃហើយសម័យសង្គ្រាមគេអត់គិតប្រមាណទេដោយតែមានខ្មៅគេចាប់បោះហើយដល់បោះទៅប៉ះឆ្អឹងលោករស់ឡើងវិញប៉ះឆ្អឹងអេលីសេរស់ឡើងវិញមានន័យថាគេអត់ស្លាប់ទៀតទេទីហ៊ាននៃស្លាប់រស់ឡើងវិញឲ្យតែបានប៉ះឆ្អឹងអេលីសេចំនួនព្រះយេស៊ូវដែលព្រះអង្គសុគតបន្ទាប់មក3ថ្ងៃក្រោយព្រះអង្គមានបញ្ជូនរស់ឡើងវិញព្រះជេស្តាដែលប្រោះព្រះយេស៊ូវរស់ឡើងវិញនឹងបានជះឥទ្ធិពលជាពិសេសទីក្រុងយេរូសាឡឹមនឹងហើយខ្មោចពួកបរិសុទ្ធយើងនិយាយចេះចោះអានតែម្ដងទៅបានជាសួរហើយសូមព្រះអង្គទៀតពរហាឡេលូយ៉ាសូមព្រះអង្គទៀតពរបបារុខកូពីនឹងសិនដូចជានៅម៉ាថាយឥឡូវស្លេះរឿងនេះសិននៅម៉ាថាយhmm
ប្រើរូបខកូពីនឹងសិនអរគុណព្រះអង្គដូចជានៅក្នុងដំណឹងល្អដូចមានតែមួយទេអ្នកដតីដូចអត់បាននិយាយទេអចាំពេទ្យពីវល់ខលមកបងទីនពូកូនកំពុងឡាយកូនពួកជំនុំខ្ញុំក៏ខ្ញុំឲ្យទេតូប៉ាគាត់ថាពេលចូលហើយខ្ញុំសាកពេលមើលចូលអត់អូសាកទេទេចឹងហ៎ឥឡូវចូលអត់បាទខ្ញុំចង់និយាយថាខ្ញុំទេចូលពួកគាត់ប្រាប់ខ្ញុំថាគាត់ពេលវាមិនចូលហើយអាពួកជំនុំខ្ញុំនោះខ្ញុំសម្រាប់ពួកជំនុំខ្ញុំអត់ប្រមាណក្នុងការមានពួកជំនុំខ្លះតែជាពួកជំនុំថ្មីរបស់ខ្ញុំប្រាប់ថាឲ្យតាមតាមប៉ាទៅអញ្ចឹងនៅពេលដែលគាត់តាមតាមប៉ាគឺខ្ញុំអត់ប្រមាណក្នុងការដែលបញ្យល់គាត់ទេបង្រៀនគាត់អើកូនឯងយករួចខ្លួនណាខ្ញុំតែមិនយល់គាត់ខ្ញុំមកវល់ការងារដែរកូនឯងយករួចខ្លួនណាមែនហើយក៏មានអ្នកខ្លះទៀតគាត់ថាខំចូលអីអញ្ចឹងខ្ញុំសាកខលមើលចូលអត់ហើយអញ្ចឹងជាមួយខ្ញុំឲ្យខ្ញុំឲ្យគាត់ខលម្ដងទៀតឬក៏ជាមួយខ្ញុំផ្ញើ account គាត់អាចប៉ាជួយខលទៅគាត់អូខេហ្នឹងហើយចាប់ហោះ account មកហ្នឹងហើយអរគុណបងអរប៉ាបងវិញពោមានអរគុណអញអាចរកខកូពីនេះឃើញដែរថាស័កដែលពួកបរិសុទ្ធដែលងើបចេញពីភ្នូអាហ្នឹងខ្ញុំមិនចាំទេប៉ាខ្ញុំចាំតាចង់និយាយថាចាំតែបទន័យហ្នឹងតែឲ្យចាំតាមនៅខណាអីណាអាហ្នឹងអត់ចាំប៉ុន្តែតែនៅផែជាប្រហែលវានៅហេប្រឺនោះអូនៅហេប្រឺវិញអូនៅបានឆ្ងាយផងអូខេព្រោះនឹងជាកម្ពីសញ្ញាថ្មីដែលសាវកពលបាននិយាយទេហ្នឹងថាពួកបោសុតអ្នកដែលអ្នកដែលស្លាប់ទៅមុនហើយបានឃើញព្រះអង្គពុទ្ធនោះអូរឿងនឹងរឿងផ្សេងឯងរឿងផ្សេងប៉ានិយាយរឿងនេះរឿងផ្សេងមួយទៀតអញ្ចឹងព្រះអង្គទៀនពុទ្ធគុណអូខេព្រះអង្គទៀនពុទ្ធបាយបាយគុណអូខេឥឡូវចាំប៉ារកខកូពីនឹងឲ្យហើយនៅពេលណាព្រះអង្គសុគតហើយបន្ទាប់ពីព្រះអង្គមានប្រជញ្ញរស់ឡើងវិញព្រះវិញ្ញាណបរិសុទ្ធមានឥទ្ធិពលមានអំណាចប្រជេស្តានឹងដាស់ឲ្យពួកបរិសុទ្ធចេញពីភ្នូហើយពួកគេនឹងក៏នាំគ្នាដើរពេញចូលទៅក្នុងទីក្រុងហើយមានស័ក្តិសិទ្ធិច្រើនមែនទែនដែលគេឃើញការអស្ចារ្យហ្នឹងប៉ុន្តែមេរៀននេះបបានិយាយពីថ្ងៃដែលប្រងមកវិញហើយដែលប្រងឆក់យកទៅហើយនិយាយពីថាមនុស្សស្លាប់ទៅណាមែនមែនប៉ុន្តែវាតកតងគ្នាដែរកុំឲ្យយើងយល់ច្រឡំយើងត្រូវបែងចែកគ្នាអាមែនអូខេឥឡូវយើងអានព្រះគម្ពីរកូរិនថូសទី1ចំពុក15ឥឡូវដល់ខ36ហើយនិយាយពីឯកសន្តានអូខេអោមនុស្សកំឡៅអើយក្របពូជដែលអ្នកព្រោះទៅបើមិនងាប់នោះមិនពន្លកដោះឡើងទេដូចគ្នារូបរាងកាយនេះបើយើងមិនស្លាប់ទេយើងមិនអាចទទួលរូបរាងកាយថ្មីទេដូចបបាប្រៀបធៀបពីរឿងក្របស្រូវហើយនឹងដើមស្រូវក្របនឹងត្រូវតែស្លាប់ដើម្បីឲ្យផ្លាស់មានការផ្លាស់ប្ដូររូបរាងដល់តែផ្លាស់ប្ដូររូបរាងហើយគេលែងប្រើពាក្យក្របស្រូវគេប្រើពាក្យសំណាបឬក៏គេប្រើពាក្យថាដើមស្រូវខ37ហើយក្របដែលអ្នកព្រោះនោះមិនមែនដូចជាដើមដែលពុនលោកឡើងនោះដែរគឺជាក្របសត្វដូចជាក្របស្រូវឬពូជណាទៀតក្តីអូខេយើងត្រូវបែងចែកដោយរូបរាងកាយនេះជាសាច់ឈាមហើយក្របស្រូវជាក្របស្រូវវាខុសពីគ្នាពុនលោកឬក៏ដើមស្រូវមានឯកសន្តានខុសគ្នាអូខេខ38តែព្រះទ្រង់ប្រទានឲ្យមានដើមទីតីពីគ្នារៀងរាល់ពូជតាមព្រះហឫទ័យទ្រង់គ្រប់ទាំងសាច់ក៏មិនដូចគ្នាដែរគឺមានមួយរបស់មនុស្សមួយរបស់សត្វមួយរបស់ត្រីហើយមួយរបស់សត្វហើក៏មានរូបរាងកាយសម្រាប់
ឋានសួគ៌ឃើញអត់រូបរាងកាយឋានសួគ៌អូខេអូខេម៉ាថាយ27:52អរគុណបងមន្តឋានឃើញទេបាទឋាននៅម៉ាថាយមែនឥឡូវផ្អាកនៅនេះសិនយើងទៅម៉ាថាយសិនដើម្បីបញ្យល់សាច់រឿងដែលសុខហេងស៊ូនោះអូខេម៉ាថាយ27:52អូខេកបអានពីខ50តើនិយាយពីរឿងដែលពួកបរិសុទ្ធងើបចេញពីភ្នូនោះអូខេកាលព្រះយេស៊ូវទ្រង់បានស្រែកជាខ្លាំងម្ដងទៀតនោះទ្រង់ប្រគល់ព្រះវិញ្ញាណទ្រង់ទៅវិញអូខេគ្រានោះវាំងននក្នុងព្រះវិហារក៏រហែកជាពីរភាគចាប់តាំងពីលើចុះទៅដល់ក្រោមក៏មានកក្រើកដីហើយថ្មប្រេះដាច់ពីគ្នាសូមស្ដាប់អស់ទាំងភ្នូខ្មោចក៏បើកឡើងសាច់រឿងនេះវាអាចច្រឡំគ្នាណាសូមស្ដាប់អស់ទាំងភ្នូខ្មោចក៏បើកឡើងឯខ្មោចពួកអ្នកបរិសុទ្ធដែលដេកលក់ទៅហើយមានថាបានស្លាប់ទៅហើយបានរស់ឡើងវិញជាច្រើនរស់នៅពេលណាសូមស្ដាប់ទាំងចេញពីភ្នូកន្លែងនេះដែលបងប្អូនយល់ច្រឡំច្រើនទាំងចេញពីភ្នូក្នុងពេលក្រោយដែលទ្រង់មានប្រជញ្ញរស់ឡើងវិញមានន័យថាមិនមែនស្របពេលដែលព្រះសុគតទេយើងស្ដាប់ទៅដូចជាព្រះអង្គសុគតហើយពួកបរិសុទ្ធខ្មោចពួកបរិសុទ្ធនឹងរស់ឡើងវិញចេញពីភ្នូមិនមែនទេក្នុងពេលក្រោយដែលទ្រង់មានប្រជញ្ញរស់ឡើងវិញនៅពេលណាព្រះអង្គមានប្រជញ្ញរស់ឡើងវិញគឺព្រះវិញ្ញាណបរិសុទ្ធបានប្រោះព្រះយេស៊ូវឲ្យរស់ឡើងវិញព្រះវិញ្ញាណបរិសុទ្ធហ្នឹងឯងធ្វើការអស្ចារ្យរហូតទៅប៉ះពាល់ទីក្រុងយេរូសាឡិមទាំងមូលប៉ះពាល់រហូតទៅដល់ខ្មោចពួកបរិសុទ្ធអូខេពួកខ្មោចពួកបរិសុទ្ធគេចេះយ៉ាងម៉េចអស់ទាំងភ្នូខ្មោចក៏បើកឡើងមិនមែនបើកឡើងនៅពេលដែលព្រះអង្គសុគតទេបើកឡើងនៅពេលដែលព្រះអង្គមានប្រជញ្ញរស់ឡើងវិញគឺកុំគឺថាពេលដែលព្រះវិញ្ញាណបរិសុទ្ធកំពុងតែប្រោះព្រះយេស៊ូវឲ្យមានប្រជញ្ញរស់ឡើងវិញនៅក្នុងរាជការណាមន្តិឫទ្ធិរណមន្តិលងីថ្ងៃសៅរ៍ឬក៏រាត្រីថ្ងៃសាប់ព្រោះថ្ងៃអាទិត្យពួកស្រីស្រីទៅឯភ្នូឃើញតែទេវតានោះនឹងប្រងលេងនៅលេងមានវត្តមានទៀតហើយលងីថ្ងៃសៅរ៍ឬក៏រាត្រីថ្ងៃសាប់បើប្រងសុគតម៉ោង4ថ្ងៃពុទ្ធនៅថ្ងៃសៅរ៍ម៉ោង4ដែរ3យប់3ថ្ងៃអូខេអស់ទាំងភ្នូខ្មោចក៏បើកឡើងឯខ្មោចពួកបរិសុទ្ធដែលដេកលក់ទៅហើយបានរស់ឡើងវិញជាច្រើនទាំងចេញពីភ្នូរស់ហើយចេញពីភ្នូទៀតក្នុងពេលក្រោយដែលទ្រង់មានប្រជញ្ញរស់ឡើងវិញហើយចូលទៅក្នុងទីក្រុងបរិសុទ្ធទីក្រុងយេរូសាឡិមលេចមកឯមនុស្សជាច្រើនឃើញដែរកុំភ្លេចភ្នូពួកបរិសុទ្ធនឹងនៅក្បែរទីក្រុងយេរូសាឡិមនៅពេលណាព្រះវិញ្ញាណបរិសុទ្ធប្រោះព្រះយេស៊ូវដែលនៅក្នុងភ្នូដាប់ដោយថ្មភ្នូថ្មីជិតកាល់វ៉ារីព្រះជេស្តាព្រះអង្គបានប៉ះព្រះវិញ្ញាណបរិសុទ្ធបានកន្លែងដែលគេកប់ខ្មោចហើយដូច្នេះភ្នូវិញ្ញាណនៅខាងក្នុងចាប់ដើមរស់គេចាប់ដើមចេញហើយមានសាក់សៃច្រើនបងប្អូនឃើញអំណាចព្រេងតាំងនៃព្រះវិញ្ញាណបរិសុទ្ធទេបងប្អូនឃើញព្រះវិញ្ញាណបរិសុទ្ធអញ្ចឹងព្រះអង្គមានព្រះបន្ទូលថាព្រះវិញ្ញាណបរិសុទ្ធដែលប្រោះព្រះយេស៊ូវគ្រីស្ទឲ្យរស់ពីស្លាប់ឡើងវិញ
ព្រះវិញ្ញាណនឹងឯងនឹងប្រោះអ្នករាល់គ្នាឲ្យរស់ពីស្លាប់ឡើងវិញដែរនៅពេលណាព្រះអង្គហាឡេលូយ៉ាព្រះវិញ្ញាណបរិសុទ្ធបានប្រោះយេស៊ូនៅថ្ងៃទី3ព្រះជេស្តាព្រះអង្គបានប៉ះពាល់ភ្នូរដែលនៅជុំវិញនឹងធ្វើឲ្យវិញ្ញាណពួកបរិសុទ្ធញាក់ងើបដើរចូលទៅក្នុងទីក្រុងហើយមានគេឃើញច្រើនណាស់សូមថ្វាយសិរីល្អដល់ព្រះគូនឯងមានដែលឮរឿងហ្នឹងអត់បើអត់ទេឮហើយអាមែនហើយដំណឹងល្អទាំង4មានតែម៉ាថាយទេដែលនិយាយរឿងហ្នឹងអរគុណព្រះអង្គបន្សាច់រឿងនេះអត់តកតងនឹងរឿងដែលព្រះអង្គដែលរូបរាងកាយយើងឬក៏ព្រះអង្គឆក់យើងទៅទេអូខេជារឿងដូចឡាយប៉ុន្តែអាចនេះដែរតើភ្នូពួកបរិសុទ្ធបើកឡើងនៅពេលព្រះយេស៊ូវយាងមកដូចពេលព្រះអង្គរស់ដែរឬទេអត់ទេព្រះអង្គប្រោះឲ្យរស់ឡើងវិញមិនចាំបាច់ឲ្យភ្នូបើកទេអាមែនអត់ចាំបាច់ឲ្យមានមិត្តរូបភ្នូបើកហើយមនុស្សនឹងក្រោកឈោងអង្គុយហើយចាប់ដើមឡើងទៅមិនអញ្ចឹងទេពេលណាព្រះអង្គយាងមកវិញនៅក្នុងពពកព្រះអង្គរូបរាងកាយដែលពួកបរិសុទ្ធស្លាប់នឹងដូរឯកសន្ឋានទៅជារូបរាងកាយដូចទេវតាហើយក៏ឡើងពីផែនដីទៅជួបព្រះអង្គនៅពពកនៅនីអាកាសដូចបបាបានអានមិញចឹងអត់ចាំបាច់ឲ្យមាននិមិត្តរូបភ្នូបើចឹងអ្នកខ្លះអត់មានភ្នូផងចុះអ្នកខ្លះស្លាប់ដោយសារសង្គ្រាមគេបោះសាក់សពនឹងនៅណាឃើញទេគាត់ថាសាច់រឿងនេះព្រះវិញ្ញាណបោះសពបង្ហាញឫទ្ធិបារមីដ៏អស្ចារ្យឲ្យផែនដីទាំងមូលពិភពលោកទាំងមូលមើលឃើញពេលព្រះវិញ្ញាណបោះសុតប្រោះព្រះយេស៊ូវឲ្យរស់ឡើងវិញព្រះវិញ្ញាណបោះសុតក៏ប៉ះពាល់ភ្នូរដតីទៀតធ្វើឲ្យភ្នូររបើកក៏ក្រើកធ្វើឲ្យសាក់សពធ្វើឲ្យខ្មោចនឹងងើបចេញមកអរគុណបងឥឡូវយើងមើលទៅព្រះគម្ពីរកូរិនថូសអូខេអរគុណបងសាវផលស្បាទីថាអូខេរឿងរ៉ាវនឹងមានគេសួរអូខេគេសួរតើមនុស្សស្លាប់នឹងតើយ៉ាងម៉េចស្លាប់នឹងមានរូបរាងរបៀបណាតើមកវិញដោយរបៀបណាហើយសាវផលក៏ប្រៀបធៀបនឹងក្របពូជក្របស្រូវពេលណាដាំហើយពេលណាដោះពំលោកគេលែងហៅក្របស្រូវទៀតហើយគេហៅថាសំណាបឬក៏គេហៅថាពំលោកឬក៏គេហៅថាដើមស្រូវមនុស្សដូចគ្នានៅពេលណាស្លាប់បិណ្ឌទទួលវិញ្ញាណទទួលរូបរាងកាយមួយទៀតអូខេខ40ក៏មានរូបរាងកាយសម្រាប់ឋានសួគ៌មុននឹងទទួលរូបរាងកាយឋានសួគ៌នោះត្រូវតែរូបរាងកាយសាច់ឈាមនេះស្លាប់ក្របស្រូវដូចគ្នាទោះតែក្របស្រូវនឹងងាប់ឬក៏ស្លាប់បិណ្ឌវាមានពន្លកហើយពន្លកនោះវាលែងហៅនាមក្របស្រូវទៀតហើយរូបរាងកាយយើងលែងហៅថាសាច់ឈាមទៀតហើយក៏មានរូបរាងកាយសម្រាប់ឋានសួគ៌ហើយមានរូបរាងកាយសម្រាប់ផែនដីដែរទោះតែរូបរាងកាយផែនដីស្លាប់បិណ្ឌយើងទទួលរូបរាងកាយឋានសួគ៌អាមែនក៏មានរូបរាងកាយសម្រាប់ឋានសួគ៌ហើយមានរូបរាងកាយសម្រាប់ផែនដីដែរតែសេរីរបស់រូបរាងកាយនៅឋានសួគ៌និងរបស់រូបកាយនៅផែនដីនោះទីទីពីគ្នាខុសគ្នាឆ្ងាយណាស់នៅពេលណាព្រះអង្គប្រោះមនុស្សស្លាប់ឬក៏មនុស្សដេកលក់ឲ្យរស់ឡើងវិញពួកគេមិនមែនរស់ឡើងវិញដោយរូបរាងកាយផែនដីនេះទេគេរស់ឡើងវិញទទួលរូបរាងកាយឯកសន្តានឋានសួគ៌ហើយដូច្នេះមិនបាច់ឲ្យមានឃើញនិមិត្តរូបចេញពីភ្នូចូលក្នុងរូងឬក៏ងើបពីដីអត់ទេគឺមានឯកសន្តាន
អ្នកគេហៅថាពួកអ្នកឋានសួគ៌ពួកដូចពួកទេវតាអាមែនអរគុណបងខ42សេចក្តីដែលមនុស្សស្លាប់បាននៅរស់ឡើងវិញនោះក៏បែបដូច្នោះដែរគេបានកប់ទៅជារូបរាងកាយដែលពុករលួយខ42ណាកូរិនថូសជំពូក15ខ42អូខេនិយាយពីសេចក្តីស្លាប់និយាយពីរូបរាងកាយសេចក្តីដែលមនុស្សស្លាប់បានរស់ឡើងវិញនោះក៏បែបដូច្នោះដែរអូខេគេបានកប់ទៅជារូបរាងកាយដែលពុករលួយមែនវាស្អុយវានឹងរលួយវាខ្លាយទៅជាធូលីដីតែរស់ឡើងវិញរបៀបណាតែរស់ឡើងវិញជារូបរាងកាយមិនចេះពុករលួយដែររស់ឡើងវិញជាលក្ខណៈឋានសួគ៌លែងទទួលរូបរាងកាយសាច់ឈាមទៀតហើយពេលណាព្រះអង្គប្រោះឲ្យរស់ឡើងវិញយើងទទួលរូបរាងកាយឬក៏ទទួលឯកសណ្ឋានឬក៏ទទួលសញ្ជាតិជាអ្នកឋានសួគ៌អាមែនខ43បានកប់ទៅទាំងមានសេចក្តីអាប់អោនតែរស់ឡើងវិញទាំងមានសេរីល្អបានកប់ទៅទាំងមានសេចក្តីកំសោយតែរស់ឡើងវិញទាំងមានព្រះចេស្តារូបរាងកាយដែលស្ដាប់ទៅជាធូលីដីជាលក្ខណៈមួយដែលអាប់អោនជាលក្ខណៈមួយដែលកំសោយប៉ុន្តែពេលណាព្រះអង្គប្រោះឲ្យរស់ឡើងវិញអូហាឡេលូយ៉ាមានអីមានសេរីល្អមានអីមានព្រះចេស្តាលែងពុករលួយទៀតហើយលែងស្លាប់ទៀតហើយវ៉ាវមេរៀនថ្ងៃនេះប្រហែលជាបងប្អូនមើលច្រើនណាស់បើកូនឯង share ពីព្រោះមានគេសពេចសពិលច្រើនណាស់គេមិនដឹងថាស្លាប់ទៅទៅណាមកណាព្រះអង្គមកវិញកាលអីកាលហើយយកម៉េចប្រោះម៉េចអាមែនមេរៀននេះនឹងចែករំលែកហើយកូនឯងនឹងមើលហើយមើលទៀតឲ្យយល់រិតតែច្បាស់យើងរស់នៅគ្រាចុងក្រោយហើយកូនប៉ាព្រះអង្គអាចយាងមកវិញគ្រប់ពេលវេលាថ្ងៃ14ខែ5 2020នេះវ៉ាទីកាន់នឹងចុះហត្ថលេខារួបរមសាសនា10ចូលសាសនាតែមួយជំនឿតែមួយបន្ទាប់មកគេបំបត្តិនាមព្រះយេស៊ូវចេញគេចាប់ផ្ដើមបំបត្តិរួចទៅហើយហើយវិញ្ញាណនីមរតវិញ្ញាណបាប៊ីឡូននឹងមកត្រួតត្រាលើពិភពលោកនេះម្ដងទៀតពេលនោះគេនឹងមានច្បាប់ពេលនោះគេនឹងហាមប្រាមពេលនោះនឹងគេធ្វើទុកបុកម្នេញអ្នកគ្រីស្ទៀនហើយដូចជាប៉ាហើយនឹងកូនប៉ាដែលនៅក្រៅសាយវៀននេះអត់ចូលរួមប្រូតេស្តង់អត់ចូលរួមកាតូលិកអត់ចូលរួមនិកាយណាសោះគេថាយើងជាអ្នកចេតនាបំបែកបំបាក់គេថ្ងៃ14ខែ5 2020នេះវ៉ាទីកង់នឹងចុះហត្ថលេខាចងស្ពានមេត្រីរវាងសាសនាទាំង10ធំធំពុទ្ធសាសនាសាសនាចាមសាសនាគ្រីស្ទសាសនាឥណ្ឌូអ្នកសមាធិចូលរួមហើយយើងនៅខាងក្រៅគេថាយើងអត់ចូលរួមមានថាយើងមានចេតនាបំបែកបំបាក់គេគឺវិញ្ញាណនីមរតវិញ្ញាណអរៈអូខេហើយដូច្នេះមិនមែនជារឿងចៃដន្យទេដែលប៉ាប៉ានិយាយពីរឿងសេចក្តីស្លាប់និយាយដែលព្រះអង្គយាងមកវិញពីព្រោះយើងរស់នៅគ្រាចុងក្រោយបងអស់ហើយបើកូនឯងកលេចមើលឃើញលោកមើលលោកកៃគេអាឡ័យតែការកូនការចៅដូចជំនាន់នោះអីស៊ីផឹកច្រៀងសបាយការ៉ាអូខេមានបទថ្មីថ្មីឡើងល្បីអូមនគមពេញគេអត់នឹកឃើញថ្ងៃដែលប្រងយាងមកវិញទេអារ៉ាប៊ីបំភាន់ហើយវាបាំងភ្នែកកុំឲ្យឃើញយើងខំផ្សព្វផ្សាយគេខំតែស្រែកច្រៀងរាំរែកការកូនការចៅជប់លៀងវោះព្រឹកវោះល្ងាចគេអត់គិតដល់
ព្រលឹងគេទេអូខេបបាអានតតិចតិចបន្តិចទៀតខ44បានកប់ទៅដោយរូបកាយខាងសាច់ឈាមតែរស់ឡើងវិញជារូបរាងកាយខាងវិញ្ញាណវិញបើមានរូបកាយខាងសាច់ឈាមនោះក៏មានរូបកាយខាងឯវិញ្ញាណដែរច្បាស់ណាស់ថ្ងៃនេះពេលណាព្រះអង្គប្រោសឲ្យយើងរស់ឡើងវិញយើងរស់ខាងឯវិញ្ញាណបើមានរូបរាងកាយខាងសាច់ឈាមក៏មានរូបរាងកាយខាងឯវិញ្ញាណដែរកូនប៉ាដែលតាមដានមេរៀនកូនឯងច្បាស់ជាយល់ហើយប៉ុន្តែអ្នកថ្មីពេលណាព្រះអង្គប្រោសយើងព្រះអង្គប្រោសជាលក្ខណៈវិញ្ញាណអាមែនខ45ដូចជាសេចក្តីដែលចែងទុកពីលោកអាដាមដែលជាមនុស្សមុនដំបូងថាបានត្រឡប់ជាមានព្រលឹងរស់ព្រលឹងនឹងជាអីរូអាក់ភាសាហេប្រឺប្រងយូធូលីដីមកសូតប៉ុន្តែជាធូលីមិនទាន់អាចដំណើរការបានលុះត្រាតែមានអីវិញ្ញាណរបស់ព្រះខ្យល់ដង្ហើមរបស់ព្រះរូអាក់ដែលជារបស់ព្រះពេលណាមានរូអាចមានខ្យល់ដង្ហើមមានព្រលឹងដែលមកពីព្រះហ្នឹងបានត្រឡប់ជាមានព្រលឹងរស់ទោះតែព្រះអង្គផ្លុំដាក់រុនជាមកតបព្រះអង្គដាក់អី anointing តែមែនតបព្រះអង្គចាក់ប្រេងតាំងតបព្រះអង្គដាក់វិញ្ញាណរបស់ព្រះអង្គតបព្រះអង្គដាក់រូអាចរូអាចហ្នឹងត្រឡប់ទៅព្រះអង្គវិញសាច់ឈាមនឹងត្រឡប់ទៅជាធូលីដីវិញព្រះអង្គសូនធូលីដីផ្ទាល់ដៃផ្ទាល់ប្រហោះព្រះអង្គព្រះអង្គផ្លុំខ្យល់ដង្ហើមចូលព្រះអង្គផ្ដាល់ព្រលឹងវិញ្ញាណព្រះអង្គចូលគឺជារបស់ព្រះណាយើងជារបស់ព្រះរូបរាងកាយព្រះអង្គឲ្យយើងខ្ចីគ្មានអីជារបស់ផងយើងទេជារបស់ព្រះទាំងអស់រូបរាងកាយព្រះអង្គឲ្យយើងខ្ចីព្រលឹងជារបស់ព្រះជាកម្មសិទ្ធិរបស់ព្រះអង្គឃើញទេហើយដូច្នេះរូបរាងកាយរបស់អាដាមបានត្រឡប់ទៅជាមានព្រលឹងដែលរស់ដែលដើរដោយសារអីមានវត្តមានរបស់ព្រះដែលគង់នៅខាងក្នុងភាសាហេប្រឺរូអាក់រូអាក់អូខេខ46ហើយវិញ្ញាណមិនមែនកើតមុនទេគឺជារូបសាច់ទេតើណាខនេះមានការភ័ន្តច្រឡំច្រើថាមនុស្សយើងជាសាច់ឈាមមុនបន្ទាប់មកជាវិញ្ញាណកុំឲ្យយល់ច្រឡំខនេះឲ្យសោះបបាអានខ44 40 45 46ជាមួយគ្នាបណ្ដឹងថាយើងជាសាច់ឈាមមុនគឺចេះទេព្រះអង្គបានមូលផ្ដុំធូលីដីមុនបន្ទាប់មកបានព្រះអង្គផ្លុំខ្យល់ដង្ហើមចូលកុំឲ្យយល់ឃើញថាយើងជាសាច់ឈាមមុនតាមពិតយើងជាវិញ្ញាណមុនហើយវិញ្ញាណនឹងនៅណានៅជាមួយនឹងព្រះកាលដើមដំបូងឡើយមានព្រះបន្ទូលព្រះបន្ទូលនៅជាមួយនឹងព្រះយើងដូចគ្នាកាលដើមដំបូងឡើយយើងនៅជាមួយនឹងព្រះហ្អាឡូហើយស៊ីជម្រៅតិចហ្នឹងបាច់អត់អីទេអរគុណបងហើយកូនឯងអាចទទួលមេរៀននេះបានបងមានព្រះបន្ទូលថាម៉េចកាលដើមដំបូងឡើយមានព្រះបន្ទូលព្រះបន្ទូលនៅជាមួយនឹងព្រះព្រះបន្ទូលនឹងហើយជាព្រះហើយដង្ហើមដែលយើងដកជីវិតដែលយើងមានប្រលឹងដែលយើងមានកាលដើមដំបូងដែរគឺនៅជាមួយនឹងព្រះប្រលឹងនឹងហើយជាប្រលឹងរបស់ព្រះអាមែនហើយដូច្នេះយើងជាប្រលឹងមុនពីព្រោះយើងជារបស់ព្រះបបាអាន45 46ជាមួយគ្នាអូខេដូចជាសេចក្តីដែលចែងទុកមកពីលោកអាដាមដែលជាមនុស្សមុនដំបូងថាបានត្រឡប់ជាមានព្រលឹងរស់ហេតុអីបានត្រឡប់ជាមានព្រលឹងរស់ដោយសារព្រះអង្គបានផ្លុំខ្យល់ដង្ហើមចូលទៅក្នុងធូលីដីអូខេតែលោកអាដាមក្រោយបងអស់ជាវិញ្ញាណដ៏ប្រុសឲ្យរស់វិញលោកអាដាមក្រោយបងអស់ជាអ្នកណាព្រះយេស៊ូវអាដាមទី1ធ្លាក់ទៅក្នុងអំពើបាប
อาดัมกลายบังอ่อปรอออยเมียนชีวิตวิ่งคืออังพระเยซูโอเคภาษาฮีบรูอาดัมอาดัมมีนิทาใดให้อาดัมมีนิทามนุษย์สิจิตเห็นไหมอาดัมใดให้ปองบังการเกจิโปรจิสไรปองเอาชมุกเกทาอาดัมมนุษย์สิจิตพิซซ่าไปด้วยมีนอัตนาอิกระวะให้มีนคลัมซามีนรูจิตมีนปอมีนเลดฮาเลลูยาสังคมตะกุนไงไงนะมวยอันพลุรูจิตพิซซ่าไฮเบรอร์เอเมนดูเยชัวดูอาซออาซอกรุบตัวซอยังไอรอบหนึ่งเรียบได้ดับบานI left thought bet รอบครุบเตียงกะเละได้บ้านให้นี่ตัวอาซอซาเฮบรูและกำบังซีจุมเรือเมตเตนบาบองปูนจองซีจุมเรือในแปรบรรทุรบาแปรบองปูนจิวไซนบอติเจปรางเจอังลีนี่สริกเลียนแปรบรรทุเรียนพิซซ่าให้บริบันไทม์ปีนึงปลองบาสมดายอายุงยลมุยกุมรัดมุยเตียดได้พเนจยึงเจียโกนขมายแล้วก็เจียลูกเกยนี้มันตอนตัวโยบานโอเคก่อนหน้าปานยัยไปเรื่องอาดัมรูอักพิขมายยึงอันมีนายเจฮันมีนายยลอิติลูตราแต่กอดเนื้อปรังหรือก็กอดเนื้อบอลเตหรือก็กอดเมียนมืดแพะเจียจนเจียจีวิฟจีจนเจียยูดาปงเรียนกวาดอัตนาเองมันกวาดตัวโยบานเห็นไหมโอเคเวลมาโรเรียมันตัวร้องโกรนโทตีมุ้ยจมูกดับพรำแต่เราป้าอ่านคอร์ดใส่สับประมุยดำไปอ่อยดังหายืงจิตใจชีมุนคือโดยสาพระอ้อมันปูนทุลีใดมุนปั้นใต้การกับปิดยืงชีวิญญาณได้ในจมูกพระอ้อมอยู่มาให้โอเคก็มาโยจะลำถ้ายืงจิตใจชีมุนป้าอ่านประดองเปลี่ยนข้อมาไซส์สับประมุ่ยไอวิญญาณมันกัดไอวิญญาณมันเมนกัดมุนตีสมสดับคือรูปสัจจิตามีในฐานนอเลือแผ่นใดนี้ประอองบังกัดรูปสัจมุนประอองบานปอมีประตูทำไม่ท้าโจลยืนมือตมือแปลกปีโลกบันเทิงอ๋อคุณบังโลกบัตจอมปุ่มมุ้ยคอมาไพ่ประมาณโอเคมาไพ่ประมุ่ยโอเคลูกบาศจอมปุ่มมุ้ยคอมาไพ่ประมุ่ยนุตรงก็มีมันตูทาโจยืงเทวมนุทเวไอมนุโอเคเอาโดยจีรูปยืงโอเคเอาไอมีนพีบโดยจียืงให้เอาไอมีนอมนายเลือดไตรสมดสัตว์หาเลืออากาศหนึ่งสัตว์จึงบุญได้เนื้อเลือผ่านได้จึงบุญพร้อมแต่งสัตว์รูปเบี้ยได้เวียนเนื้อผ่านได้ผ่องตรงก่อบังการมนุษย์อาดัมโอเคเอาดูจุดรูปอ่อนตรงคือบ้านบังการเกย์เอาจอมหนึ่งรูปอ่อนตรงนูตรงบ้านบังการเกย์หลังจีเพราะจีใส่ปีจอกเนี่ยโอเคอังยกทุลีใดหมกปูนให้บังพร้อมชอดังห้ามโจเติมเห็นไหมอคุณปรองอคุณปรองอคุณปรองอะไรก็มอยเบงใช่ไหมป้าป้าอ่านมาดองทิพนกนกเปรียกของปีโกรนทบจมปุกดอกพรำเอายังดังขอใส่สับประมุ่ยไอ้วิญญาณมันเหม็นการมุนตีมีในทางโดยเลือกแผ่นใดนี้ปรองบังการทูดีใดมุนปรองบังการอาดัมบังปรองบังการสัจเชียมบังปรองบังการปรองปูนทูดีใดมุนคือจิรุปสัจ
ទីតើហើយវិញ្ញាណមិនមែនកើតមុនទេមានថាវិញ្ញាណនឹងនៅលើផែនដីនេះព្រះអង្គរក្សានៅក្នុងរូបរាងកាយព្រះអង្គសិនព្រះអង្គមិនទាន់ផ្លុំខ្យល់ដង្ហើមនឹងរូបអាក់នឹងមកក្នុងធូលីដីទេមានថាធូលីដីនឹងកើតមុនអូខេគឺជារូបសាច់ទេតើរួចទៅមានវិញ្ញាណជាខាងក្រោយនៅលើផែនដីនេះអាដាមមនុស្សជាតិជាសាច់ឈាមមុនជាធូលីដីមុនហើយបានប្រងផ្លុំរូបអាក់ផ្លុំខ្យល់ដង្ហើមនឹងចូលហើយបបារមែងទៅប្រាប់ខ្លួនឯងថាយើងជាវិញ្ញាណយើងមិនមែនជាសាច់ឈាមទេមូលហេតុអីពីព្រោះយើងជាកម្មសិទ្ធិរបស់ព្រះពីព្រោះយើងមកពីព្រះបើសិនជាព្រះអង្គមិនផ្លុំយើងចេញពីរូបរាងកាយព្រះអង្គមកចូលចំោះអាដាមមិនចូលចំោះរូបសាច់ឈាមនេះទេយើងច្បាស់ជានៅជាប់ជាមួយព្រះអង្គរហូតអាឡូតែមិនប៉ានិយាយថាយើងជាវិញ្ញាណយើងមិនមែនជាសាច់ឈាមទេសាច់ឈាមនេះគឺជាសបករូបរាងកាយដែលខ្លួនឯងមើលនេះជាសបកជាធូលីដីគ្មានតម្លៃចំពោះព្រះអង្គទេអ្វីដែលមានតម្លៃគឺប្រលឹងវិញ្ញាណរបស់ព្រះនៅខាងក្នុងដែលព្រះអង្គបានផ្លុំមកចេញពីរូបរាងកាយព្រះអង្គមកចូលក្នុងធូលីដីដែលខ្លួនឯងកំពុងតែឃើញនេះអាមែនស្ដាប់តួនអត់អូខេខ47មនុស្សមុនដំបូងកើតមកពីដីឃើញទេមនុស្សមុនដំបូងកើតមកពីដីគឺធ្វើមកពីធូលីដីតែមនុស្សទី2អ្នកណាគេមនុស្សទី2ព្រះយេស៊ូវតែមនុស្សទី2ជាព្រះអម្ចាស់ដែលចេញមកពីឋានសួគ៌វិញមនុស្សទី1កើតពីដីអាដាមទី1កើតពីដីអាដាមចុងក្រោយជាវិញ្ញាណជាព្រះយេស៊ូវអាដាម1ធ្វើឲ្យបែកបាក់ដាច់ចំណងមេត្រីពីព្រះវរបិតាអាដាមចុងក្រោយបងអស់ចោលមេត្រីឲ្យមានការសង្គ្រោះអាមែនមេរៀនហ្នឹងតាំងតៃបន្តិចនិយាយពីសេចក្តីស្លាប់ប៉ុន្តែនិយាយចុះនិយាយឡើងដូចអត់ស្លាប់ចឹងនិយាយចុះញ៉ាំឡើងដូចមានជីវិតអស់កាលជានិច្ចនិយាយចុះញ៉ាំឡើងដូចទឹកចិត្តបងប្អូនឲ្យអស់សប្បាយវិញនិយាយចុះញ៉ាំឡើងឲ្យឃើញសេចក្តីស្លាប់ហ្នឹងភាសាអង់គ្លេសគេថា is nothing ថាគ្មានតម្លៃអីទេរូបរាងកាយនេះអត់មានអីទេរបស់ដែលមានតម្លៃចំពោះព្រះអង្គគឺប្រលឹងហើយនឹងវិញ្ញាណអាមែនអរគុណព្រះខ47ម្ដងទៀតមនុស្សមុនដំបូងកើតមកពីដីគឺធ្វើមកពីធូលីដីតែមនុស្សទី2ជាព្រះអម្ចាស់ដែលចេញមកពីឋានសួគ៌វិញអរគុណព្រះឯមនុស្សដែលកើតពីធូលីដីមកជាយ៉ាងណានោះអស់អ្នកដែលកើតពីធូលីដីក៏យ៉ាងនោះដែរហើយព្រះអម្ចាស់ដែលយាងមកពីឋានសួគ៌ជាយ៉ាងណាពួកឋានសួគ៌ក៏យ៉ាងនោះដែរពួកអាដាមស្លាប់ទៅដូចអាដាមអ្នកដែលមានគេហៅថាវិញ្ញាណរបស់ព្រះវិញ្ញាណព្រះវិញ្ញាណបស់សត្វនឹងពាក់ឯកសន្តានដោយព្រះយេស៊ូវដែលជាអាដាមចុងក្រោយដែលមកពីឋានសួគ៌ផែនដីនេះមានសាច់ឈាមមានរូបរាងឋានសួគ៌គេមានរូបរាងដែរផែនដីមានកាយឋានសួគ៌គេមានកាយដែរអាដាមជាធូលីដីអាដាមចុងក្រោយជាវិញ្ញាណអាដាមស្លាប់អាដាមចុងក្រោយរស់អស់កាលជានិច្ចអាដាមទី1ផ្ដាច់ចំណងមេត្រីរវាងព្រះពរវិតាហើយនឹងព្រះនៅផែនដីអាដាមចុងក្រោយបងអស់ចងសម្ព័ន្ធមេត្រីដោយសារសេចក្តីជំនឿដោយសារលោហិតដោយសារព្រះគុណដែលប្រងបានធ្វើនៅលើជ្រៃឆ្កាដើម្បីឲ្យយើងមានចំណងមេត្រីវិញដើម្បីឲ្យយើងអាចចូលទៅគាល់ព្រះអង្គវិញ
តាមរយៈអាដាមចុងក្រោយដែលជាវិញ្ញាណគឺជាព្រះវិញ្ញាណបរិសុទ្ធខ49យើងក៏នឹងមានរូបរាងរបស់ព្រះអង្គម្ចាស់ពីឋានសួគ៌ស្ដាប់បានហើយណាពេលណាព្រះអង្គប្រោះឲ្យយើងរស់វិញថ្ងៃដែលព្រះអង្គយាងមកវិញគឺយើងនឹងមានរូបរាងរបស់ព្រះអង្គម្ចាស់ពីឋានសួគ៌វ៉ាវលើកទឹកចិត្តយើងមែនតើអានម្ដងទៀតកូរិនថូសទី1ជំពូក15ប៉ាអាចដល់ខ49ហើយយើងក៏នឹងមានរូបរាងរបស់ព្រះអង្គម្ចាស់ពីឋានសួគ៌ដូចជាយើងមានរូបរាងរបស់មនុស្សដែលធ្វើពីធូលីដីមកដែរឋានសួគ៌មានកាយមានរូបរាងផែនដីមានកាយមានរូបរាងពេលណាកាយនេះស្លាប់ទៅយើងនឹងផ្លាស់ប្ដូរឯកសណ្ឋានយើងនឹងផ្លាស់ប្ដូររូបរាងដូចជាគ្រាប់ស្រូវពេលណាដាក់នៅលើដីល្អវាដុះចេញជាពន្លកវាដុះចេញជាសំណាបគេលែងហៅថាគ្រាប់ស្រូវទៀតហើយគេហៅថាដើមស្រូវឬក៏សំណាបឬក៏ជាពន្លកមនុស្សយើងដែលស្លាប់ទៅលែងមានលក្ខណៈសាច់ឈាមទៀតហើយគឺមានរូបរាងជាអ្នកដែលមកពីឋានសួគ៌អាមែនអរគុណទេវតានៃព្រះហាឡេលូយ៉ាអាមែនខ49យើងក៏នឹងមានរូបរាងរបស់ព្រះអង្គម្ចាស់យើងមានរូបរាងរបស់ព្រះអង្គម្ចាស់ហាឡេលូយ៉ាយើងក៏នឹងមានរូបរាងរបស់ព្រះអង្គម្ចាស់ពីឋានសួគ៌អាមែនខ50បងប្អូនអើយសេចក្តីដែលខ្ញុំចង់និយាយនេះគឺថាសាច់ឈាមពុំអាចនឹងគ្រងនគរព្រះជាមរតកបានឡើយហើយសេចក្តីពុករលួយក៏ពុំអាចនឹងគ្រងសេចក្តីដែលមិនចេះពុករលួយបានដែរមានន័យថាពេលណាព្រះអង្គយាងមកវិញព្រះមិនប្រោះឲ្យយើងមានរូបរាងសាច់ឈាមទេពីព្រោះជារឿងមួយដែលពុករលួយពីព្រោះរូបសាច់ឈាមនេះมันអាចគ្រងនគរព្រះมันអាចទៅកន្លែងដែលឋានវិញ្ញាណទេអស់អ្នកណាដែលទៅឋានវិញ្ញាណគឺទៅលក្ខណៈវិញ្ញាណបើយើងចង់ទៅនគរឋានសួគ៌ពាក្យឯកសណ្ឋានជាអ្នកឋានសួគ៌มันមានរូបរាងដែលគាត់ឯងឃើញនេះទេវ៉ាវអស់ចាមែនអីមែនវិលមករកសំណួរដើមវិញគេសួរប៉ាថាប៉ាប៉ាតើយើងស្លាប់ទៅយើងទៅណាតើរូបរាងកាយនឹងត្រូវដុតត្រូវកប់បើយើងដុតបើព្រះអង្គយាងមកវិញនឹងបើរូបរាងកាយដុតហើយតើព្រះអង្គប្រោះឲ្យខ្ញុំឲ្យខ្ញុំនឹងរស់យ៉ាងដូចម្ដេចទៅហើយមេរៀនថ្ងៃនេះប៉ាប៉ាបើកសម្ដែងថាពេលណាយើងស្លាប់យើងទៅឋានបណ្ដោះអាសន្នគឺជាឋានបរមសុខដែលនៅលើឋានសួគ៌បណ្ដោះអាសន្នថ្ងៃដែលព្រះអង្គយាងមកលើផែនដីវិញពួកដែលនៅឋានបរមសុខហ្នឹងគេនឹងយាងចុះមកពីព្រោះរូបរាងកាយគេព្រះអង្គនឹងប្រោះពីផែនដីទៅឲ្យមានរូបរាងកាយនៃឋានសួគ៌ហើយមនុស្សដែលរស់នៅក្នុងបច្ចុប្បន្នដែលព្រះអង្គយាងត្រឡប់មកវិញហ្នឹងបងនឹងលើកឡើងជួបគ្នានៅលើអាកាសជួបគ្នានៅលើពពកមានរូបរាងជាអ្នកឋានសួគ៌លែងមានសាច់ឈាមនេះទៀតហើយអាមែនហើយដូច្នេះហើយបើសិនជាសាច់ឈាមនេះមានរូបរាងបើផែនដីនេះមានរូបរាងមានកាយឋានសួគ៌ក៏មានកាយដែរហើយដូច្នេះកុំឲ្យងឿឆ្ងល់ដល់ពេលណាព្រះអង្គយាងមកវិញព្រះអង្គនឹងប្រោះមនុស្សស្លាប់ឲ្យរស់ឡើងវិញរស់លក្ខណៈជាឯកសណ្ឋាននគរឋានសួគ៌ទោះបីជាយើងយកសាសស្បទៅដុត
ទៅកប់ធ្វើអីក៏ដោយព្រោះធូលីដីត្រឡប់ទៅជាធូលីដីហើយព្រះអង្គដែលប្រោះវិញគឺប្រោះឲ្យមានវិញ្ញាណមិនមែនប្រោះលក្ខណៈសាច់ឈាមទៀតទេអរគុណបងហាឡេលូយ៉ាយើងនឹងបើកមើលខកពីផ្សេងទៀតដែលតកតងនឹងរឿងរូបរាងកាយដែលប្រងប្រទានឲ្យអូខេហើយខកពីនឹងស្រៀងស្រៀងគ្នាទេសូមប្រងទានពរហើយបើយើងមើលក្នុងព្រះគម្ពីរម៉ាថាយជំពូក22អូខេនឹងគេដេញដោលសួរព្រះអង្គហើយព្រះអង្គមានព្រះបន្ទូលទៅកាន់គេម៉ាថាយជំពូក22ណាម៉ាថាយម៉ាកុសហ្នឹងស្រៀងគ្នាទេអូខេតាពេលពួកបរិសុទ្ធនឹងព្រះយេស៊ូវសោយរាជ1000ឆ្នាំតើកាលសោយរាជ1000ឆ្នាំនឹងនៅលើលំហអាកាសឬដំពពកឬនៅលើផែនដីបបាអូខេសំនួរល្អអេមែនបបាចិត្តដល់ហើយអូខេឥឡូវនេះយើងអានសិនម៉ាថាយជំពូក22ខ29សូមប្រងទានពរអូខេឥឡូវអានពីខ27ចុះអូខេគេដេញដោលសួររឿងតើអ្នកណាជាប្តីរបស់មនុស្សស្រីហ្នឹងណាណាឥឡូវបបាអានខ26ចុះបងប្អូនបន្ទាប់ក៏ធ្វើដូចគ្នារួចប្អូនទី3ដរាបដល់ប្អូនពៅបំផុតក្រោយបំផុតមកស្ត្រីនោះក៏ស្លាប់ទៅដែរដូច្នេះដល់គ្រារស់ឡើងវិញគេសួរព្រះអង្គដល់គ្រារស់ឡើងវិញអូខេគ្រារស់ឡើងវិញហ្នឹងគឺដល់គ្រាដែលព្រះអង្គប្រោះមនុស្សរស់ឡើងវិញហ្នឹងនៅគ្រាដែលព្រះអង្គយាងមកវិញហ្នឹងតើរឿងរ៉ាវយ៉ាងម៉េចមនុស្សស្រីទៅជាប្រពន្ធអ្នកណាគេយល់ឃើញថាគេនៅក្នុងលក្ខណៈសាច់ឈាមទៀតសូមស្ដាប់ដូច្នេះដល់គ្រារស់ឡើងវិញតើនាងនោះនឹងត្រូវធ្វើជាប្រពន្ធរបស់អ្នកណាក្នុងបណ្ដាលបងប្អូនទាំង7នាក់នោះត្បិតសុទ្ធតែបានយកនាងធ្វើជាប្រពន្ធគ្រប់គ្នាឃើញទេហើយព្រះអង្គមានព្រះបន្ទូលថាម៉េចថានោះព្រះយេស៊ូវទ្រង់មានព្រះបន្ទូលទៅគេថាសូមស្ដាប់អ្នករាល់គ្នាភ័ន្តច្រឡំទេពេលណាព្រះអង្គប្រោះឡើងវិញមិនមែនលក្ខណៈសាច់ឈាមទៀតទេគ្មានប្រុសគ្មានស្រីទេព្រះអង្គមានព្រះបន្ទូលថាម៉េចនោះព្រះយេស៊ូវទ្រង់មានព្រះបន្ទូលទៅគេថាអ្នករាល់គ្នាភ័ន្តច្រឡំទេពីព្រោះមិនយល់គម្ពីរមិនយល់ព្រះបន្ទូលព្រះអង្គមិនយល់គេដើរក្នុងលក្ខណៈសាច់ឈាមគេចង់ទៅឋានសួគ៌គេចង់មានប្តីមានប្រពន្ធមានកូនគេអត់យល់ព្រះគម្ពីរអូខេអ្នករាល់គ្នាផន់ច្រឡំទេពីព្រោះមិនយល់គម្ពីរឬព្រះចេស្តានៃព្រះសោះមានបងប្អូនច្រើនណាស់បច្ចុប្បន្នដែលអត់យល់ព្រះគម្ពីរព្រះបន្ទូលហើយអត់យល់ព្រះចេស្តាព្រះអង្គទេគេស្មានតែទៅឋានសួគ៌គេរស់នៅជាលក្ខណៈក្រុមគ្រួសារមានប្តីមានប្រពន្ធមានបងមានប្អូនគេអត់ដឹងទេខ30ត្បិតដល់គ្រារស់ឡើងវិញគ្រាណារស់ឡើងវិញគ្រាដែលប្រងយាងត្រឡប់មកផែនដីជាលើកទី2អូខេត្បិតដល់គ្រារស់ឡើងវិញនោះគេមិនយកគ្នាជាប្តីប្រពន្ធទៀតទេគឺបានដូចជាទេវតានៃព្រះបបាធ្លាប់បង្រៀនថាម៉េចទេវតានេះព្រះគ្មានប្រុសគ្មានស្រីគ្មានប្រពន្ធក៏គ្មានប្តីអូខេគឺបានដូចជាទេវតានេះព្រះដែលនៅឋានសួគ៌វិញមានន័យថានៅពេលណាព្រះអង្គប្រុសនៅពេលណាព្រះអង្គយាងមកលើផែនដីជាលើកទី2ព្រះអង្គប្រុសរូបរាងកាយនឹងឲ្យទទួលរូបរាងកាយនៃឋានសួគ៌ដូចអីពូទេវតាគ្មានប្រុសគ្មានស្រីគ្មានប្តីគ្មានប្រពន្ធទេអាមែន
គឺបានដូចជាទេវតានៃព្រះដែលនៅឋានសួគ៌វិញតែត្រង់ឯសេចក្តីរស់ពីស្លាប់ឡើងវិញតើអ្នករាល់គ្នាមិនបានមើលសេចក្តីដែលព្រះទ្រង់បានមានបន្ទូលនឹងអ្នករាល់គ្នាទេឬអីគឺថាអញជាព្រះនៃអាប់រ៉ាហាំជាព្រះនៃអ៊ីសាកហើយជាព្រះនៃយ៉ាកុបព្រះអង្គទ្រង់មិនមែនជាព្រះមនុស្សស្លាប់ទេគឺជាព្រះនៃមនុស្សរស់វិញព្រះមនុស្សស្លាប់គឺអរសោតហើយវានឹងទទួលបំភ្លឺចំណែកព្រះអង្គព្រះអង្គជាព្រះនៃមនុស្សរស់អ្នកណាដែលមនុស្សរស់គឺមានព្រះវិញ្ញាណបរិសុទ្ធគឺមនុស្សដែលបានសង្គ្រោះមនុស្សដែលបានធ្វើបុណ្យជាមួយទឹកមនុស្សដែលបានថ្វាយខ្លួនមនុស្សទទួលព្រះវិញ្ញាណបរិសុទ្ធមនុស្សដែលមានវិញ្ញាណរបស់ព្រះមនុស្សនឹងហើយដែលបានជាមនុស្សរស់ព្រះអង្គមិនមែនធ្វើជាព្រះមនុស្សស្លាប់ទេសូមប្រាប់ទៀតបងហើយបើយើងមើលក្នុងខផ្សេងទៀតនិយាយផាក់ផាយគ្នាទេណាម៉ាកូ12 24 27ឬក៏លូកា20ខ34 38គឺប្រហាក់ប្រហែលដូចគ្នាទេអរគុណបងប៉ាប៉ាសុំឆ្លើយតបនេះសំណួរអមាញ់មិញអរគុណបងឥឡូវនេះយើងអានព្រះគម្ពីរយូហានជំពូក5អូខេយូហានជំពូក5ខ26ដល់30យូហានជំពូក5ប៉ាគាត់ច្រើនមែនទែនយូហានជំពូក5ខ26 30អូខេអូខេពីព្រោះដែលព្រះពុទ្ធបិតាមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងណានោះទ្រង់ក៏បានប្រទានឲ្យព្រះរាជបុត្រាមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងនោះដែរហើយបានប្រទានអំណាចមកទ្រង់អ្នកណាទ្រង់ព្រះយេស៊ូវអាមែនឲ្យជំនុំជម្រះផងព្រះយេស៊ូវជាអ្នកជំនុំជម្រះអូខេពីព្រោះទ្រង់ជាកូនមនុស្សព្រមជំនុំជម្រះអរគុណព្រះកុំឲ្យឆ្ងល់ពីសេចក្តីនេះឡើយត្បិតមានពេលវេលាមកដែលអស់ទាំងខ្មោចនៅក្នុងភ្នោនឹងឮសំឡេងទ្រង់ហើយនឹងចេញមកគឺពួកអ្នកដែលបានប្រព្រឹត្តល្អគេនឹងរស់ឡើងវិញឲ្យបានជីវិតឯពួកអ្នកដែលប្រព្រឹត្តអាក្រក់វិញគេនឹងរស់ឡើងឲ្យជាប់មានទុក្ខនេះជាសេចក្តីស្លាប់ទី2អូខេសេចក្តីស្លាប់ទី2នេះឥឡូវបបាបញ្ញុលសេចក្តីស្លាប់ទី1ជាអីគេនៅពេលណាព្រះអង្គយាងមកវិញព្រះអង្គឆក់យកអ្នកដែលជឿតាំងពីព្រះអង្គប្រោះឲ្យអ្នកដែលស្លាប់នៅក្នុងព្រះគ្រីស្ទនឹងរស់នៅឡើងទៅពពកហើយអ្នកដែលរស់ស្របពេលដែលព្រះអង្គយាងមកវិញនឹងព្រះអង្គលើកទៅដាក់ហើយព្រះអង្គយាងចុះមកព្រមគ្នាអូខេមានន័យថានៅលើផែនដីនេះលែងមានអ្នកជឿទៀតហើយពេលហ្នឹងកំពុងតែវេទនាតកតងនឹងសំណួរតើព្រះអង្គសោយរាជ1000ឆ្នាំនៅកន្លែងណានៅលើពពកឬក៏នៅផែនដីសូមយើងមើលក្នុងព្រះគម្ពីរវិវរណៈឥឡូវយើងអានព្រះគម្ពីរដែលតកតងគម្ពីរយូហានវិញដើម្បីឲ្យទទួលថាសេចក្តីស្លាប់ទី2សិនអូខេវិវរណៈជំពូក20ខ11ដល់15ឃើញទេព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងជំនុំជម្រះយោងទៅតាមការដែលគេប្រព្រឹត្តអូខេ
ឥឡូវបបាអានពីខយូហានចំពុក5ខ26ម្ដងទៀត26 27ម្ដងទៀតពីព្រោះដែលព្រះវរបិតាមានជីវិតនៅក្នុងព្រះអង្គទ្រង់យ៉ាងណានោះទ្រង់មានប្រទានព្រះរាជវត្រាមានជីវិតក្នុងព្រះអង្គទ្រង់យ៉ាងនោះដែរខ27ហើយបានប្រទានអំណាចឲ្យទ្រង់ឲ្យជំនុំជម្រះផងពីព្រោះទ្រង់ជាកូនមនុស្សកុំឲ្យឆ្ងល់ពីសេចក្តីនេះឡើយត្បិតមានពេលវេលាមកដែលអស់ទាំងខ្មោចនៅក្នុងភ្នោនឹងឮសំឡេងទ្រង់ហើយនឹងលេចមកគឺពួកអ្នកដែលបានប្រព្រឹត្តល្អមិនមែនពួកអ្នកដែលជឿទេនេះជាសេចក្តីស្លាប់ទី2ពីព្រោះទី1គេបានឆ្លងផុតហើយនេះជាសេចក្តីស្លាប់ទី2ឃើញទេគឺពួកអ្នកដែលបានប្រព្រឹត្តល្អលែងមានជំនឿទៀតហើយព្រះអង្គអាចបាននិយាយពីរឿងជំនឿរីកទេគឺពួកអ្នកដែលប្រព្រឹត្តល្អគេនឹងរស់ឡើងវិញឲ្យបានជីវិតឯពួកអ្នកដែលប្រព្រឹត្តអាក្រក់វិញគេនឹងរស់ឡើងឲ្យជាប់មានទុក្ខវិញខកពីនេះតកតងនឹងរឿងព្រះគម្ពីរពិពណ៌នាជំពូក20ខ11ដល់15ដែលលោកយូហានបានឃើញខ្ញុំក៏ឃើញបល្ល័ង្កមួយយ៉ាងធំណាព្រះយេស៊ូវកំពុងតែជំនុំជម្រះនិងព្រះអង្គដែលគង់លើឯផែនដីនិងផ្ទៃមេឃក៏រត់ចេញចំពោះទ្រង់ចេញឥតឃើញមានកន្លែងណានៅទីឡើយឃើញតែបល្ល័ង្កហើយផែនដីតបាត់បាទផ្ទៃមេឃក៏តបាត់ឃើញតែបល្ល័ង្កនោះខ្ញុំឃើញមនុស្សស្លាប់ទាំងធំទាំងតូចគេឈរនៅចំពោះព្រះបញ្ជីក៏បានបើកឡើងហើយបញ្ជីមួយទៀតក៏ជាបញ្ជីជីវិតបានបើកឡើងដែររួចមនុស្សស្លាប់ទាំងអស់ត្រូវជំនុំជម្រះនេះជាសេចក្តីជំនុំជម្រះទី2សេចក្តីស្លាប់ទី2សេចក្តីស្លាប់ទី1គឺនៅពេលណាព្រះអង្គយាងមកវិញឆក់យកអ្នករស់បច្ចុប្បន្នស្របពេលវេលាជាមួយព្រះអង្គយាងមកវិញនឹងឲ្យឡើងហើយអ្នកដែលស្លាប់មុនព្រះអង្គប្រោះឲ្យរស់ឡើងវិញដែរនេះជាគេហៅសេចក្តីស្លាប់ទី1នេះជាសេចក្តីស្លាប់ទី2អូខេរួចមនុស្សស្លាប់ទាំងអស់ត្រូវជំនុំជម្រះពីសេចក្តីដែលកត់ទុកក្នុងបញ្ជីទាំងនោះតាមអំពើដែលគេបានប្រព្រឹត្តរៀងខ្លួនតាមអំពើដែលគេប្រព្រឹត្តព្រះអង្គអត់ជំនុំជម្រះដោយសេចក្តីជំនឿទៀតទេគឺតាមអំពើដែលគេប្រព្រឹត្តនៅលើផែនដីនេះឯសមុទ្រនោះបានប្រគល់មនុស្សស្លាប់ដែលនៅក្នុងទឹកមកវិញហើយសេចក្តីស្លាប់និងឋានឃុំប្រលឹងមនុស្សស្លាប់ក៏ប្រគល់ពួកមនុស្សស្លាប់ដែលនៅឯនោះមកវិញដែររួចគេត្រូវជំនុំជម្រះតាមអំពើដែលគេបានប្រព្រឹត្តរៀងខ្លួននេះជាសេចក្តីស្លាប់ទី2អូខេចំណែកសេចក្តីស្លាប់និងឋានឃុំប្រដឹងមនុស្សស្លាប់នោះត្រូវបោះទៅក្នុងបឹងភ្លើងដែរនេះជាសេចក្តីស្លាប់ទី2អរគុណបងអាឡូពងវិញអត់អត់ទេអូខេអរគុណបងអូខេតកតងនឹងរឿង1000ឆ្នាំអូខេ1000ឆ្នាំ1000ឆ្នាំកំពីវិវរណៈជំពូក20អរគុណព្រះអង្គខ្ញុំក៏ឃើញទេវតាមួយចុះពីឋានសួគ៌មកទាំងកាន់កូនសោចង្ហុកធំចង្ហុកធំនោះគឺជាទីតាំងរបស់អារកយ៉ាងធំនឹងដៃទេវតានោះក៏ចាប់នាគចងវាទុក1000ឆ្នាំគឺជាពស់ពីបុរាណដែលជាអារៈឈ្មោះថាសាតាំងអូខេក៏បោះវាចោលទៅក្នុងជង្ហុកធំកន្លែងវាបោះទៅកន្លែងនឹងដដែលអូខេក៏បោះវាចោលទៅក្នុងជង្ហុកធំទាំងខ្ទប់ហើយបិទត្រាពីលើដើម្បីកុំឲ្យវានាំអស់ទាំងសះឲ្យវង្វេងទៀតទោះតែផុត1000ឆ្នាំនោះទៅក្រោយនោះត្រូវតែស្រាយវាលេងបន្តិចមានន័យថាជង្ហុកធំនោះណានៅក្នុងដីប្រហែលបានបង្កើតជង្ហុកធំនោះគឺសម្រាប់ពួកវាហើយទេវតាដែលមានអំណាចនឹងចងវាហើយវាយត្រាបិទសម្រាប់1000ឆ្នាំអត់មានអ្នកណាអាចបើកបានទេតទៅទៀតខ្ញុំក៏ឃើញបល្ល័ង្កជាច្រើនខ្ញុំក៏ឃើញបល្ល័ង្កជាច្រើននិងពួកអ្នកដែលអង្គុយលើហើយមានអំណាចបានប្រគល់
ដល់អ្នកទាំងនោះឲ្យជំនុំជម្រះនោះប្រលឹងមនុស្សទាំងប៉ុន្មានដែលត្រូវគេកាត់ក្បាលដោយព្រោះធ្វើបន្ទាល់ពីព្រះយេស៊ូវហើយដោយព្រោះព្រះបន្ទូលនៃព្រះព្រមទាំងពួកអ្នកដែលមិនបានក្រាបថ្វាយបង្គំដល់សត្វនោះឬរូបវាក៏បានមានបន្ទូលនឹងទីសម្គាល់វានៅលើថ្ងាសឬនៅលើដៃឡើយអ្នកនោះបានរស់វិញហើយក៏សោយរាជ្យជាមួយនឹងព្រះគ្រីស្ទនៅ1000ឆ្នាំអ្នកដែលគេសម្លាប់ដោយសារដំណឹងល្អដែលគេកាត់ក្បាលគេចងកហើយអត់មានប្រើលេខរបស់វាឬក៏ឈ្មោះរបស់វានៅលើដៃស្ដាំឬក៏នៅលើថ្ងាសពួកគេរស់ឡើងវិញហើយសោយរាជ្យជាមួយនឹងព្រះទេតែមនុស្សស្លាប់អីទៀតមិនបានរស់វិញទេទាល់តែផុត1000ឆ្នាំនោះទៅនោះហើយជាខណៈរស់ឡើងវិញទី1មិញនេះយើងមើលទី2ទី2នេះគឺបន្ទាប់1000ឆ្នាំអូខេសំណួរសួរថាតើសោយរាជនៅលើអាកាសឬក៏នៅលើដីអូខេតទៅទៀតខ6មានពោហើយពួកបរិសុទ្ធផងនេះអូខេអរគុណប្រងដែលមានចំណែកក្នុងគណៈរស់ឡើងវិញជាដំបូងមានពោហើយអ្នកណាដែលប្រងឆក់ទៅមុនដំបូងពីពួកអ្នកដែលរស់នៅលើផែនដីវេទនីបន្ទាប់មកព្រះអង្គយកជ័យជំនះលើវាព្រះអង្គចងវា1000ឆ្នាំហើយព្រះអង្គសោយរាជនៅលើណាលើផែនដីអូខេសូមស្ដាប់ក្នុងគណៈរស់ឡើងវិញជាន់ដំបូងបងអស់ជាសេចក្តីស្លាប់ទី2គ្មានអំណាចលើអ្នកទាំងនោះឡើយអ្នកទាំងនោះនឹងធ្វើជាពួកសង្ឃនៃព្រះនឹងព្រះគ្រីស្ទហើយនឹងសោយរាជ្យជាមួយនឹងទ្រង់អស់1000ឆ្នាំលុបផុតពី1000ឆ្នាំនោះហើយទើបទ្រង់នឹងស្រាយអរៈសាតាំងលែងពីគុកចេញនោះវានឹងចេញទៅខំនាំអស់ទាំងសាសដែលនៅផែនដីទាំង4ទិសសំនួរសួរថាតើប្រងសោយរាជ្យនៅទីណានៅផែនដីផែនដីចាស់មិនទាន់មានផែនដីថ្មីទេអូខេយើងរស់សានត្រានសុខសានត្រានជាមួយនឹងព្រះអង្គ1000ឆ្នាំនៅលើផែនដីផែនដីនេះផែនដីបច្ចុប្បន្នដែលយើងកំពុងតែឈរជើងនេះផែនដីនេះឯងមិនទាន់មានផែនដីថ្មីទេក៏មិនទាន់មានឋានសួគ៌ថ្មីដែរឋានវិញ្ញាណមានហើយអូខេបបាមិនចង់ចូលក្នុងលក្ខណៈហ្នឹងទេតែបបាចង់និយាយថាបច្ចុប្បន្ននេះផែនដីដែលយើងជាន់ដីនេះគឺផែនដីនឹងហើយសំនួរកូនស្រីប៉ាសួរថាតើប្រងសោយរាជ1000ឆ្នាំនៅទីណានៅលើអាកាសនៅលើពពកអត់ទេព្រះអង្គយាងមកផែនដីព្រះអង្គយាងមកលើទី2មកផែនដីហើយប្រងសោយរាជនៅផែនដីហើយនិយាយកាពិតទៅគ្មានសង្គ្រាមអីទេព្រោះព្រះអង្គមានអំណាចពិសេសដែរព្រះអង្គមកចាក់ទេវតានឹងចងអារៈជាការពិតនៅលើផែនដីនៅពេលដែលព្រះអង្គឆក់យកអ្នកដែលជឿព្រះអង្គនៅលើផែនដីនេះអត់មានអ្នកជឿតិចទេហើយគេទទួលរងទុក្ខវេទនាបន្ទាប់មកទៀតបិណ្ឌទេវតានឹងចងអារៈនឹងហើយព្រះអង្គសោយរាជ1000ឆ្នាំនៅលើផែនដីនឹងតាប់ទាន់អត់អូខេតទៅទៀតអ្នកទាំងនោះនឹងធ្វើអូខេលុបហត់1000ឆ្នាំនោះហើយមានថាព្រះអង្គសោយរាជជាមួយយើង1000ឆ្នាំនៅលើផែនដីបច្ចុប្បន្ននេះលុបហត់1000ឆ្នាំហើយទើបទ្រង់ស្រាយអរៈសាតាំងលែងពីគុកចេញពីណាពីជង្ហុកធំអូខេនោះវានឹងចេញទៅខំនាំអស់ទាំងសាសដែលនៅផែនដីទាំង4ទិសឲ្យវង្វេងក្នុងរយៈ1000ឆ្នាំអត់មានអ្នកវង្វេងទេពីព្រោះអត់មានវិញ្ញាណវាមករំខានប៉ុន្តែបន្ទាប់ពី1000ឆ្នាំមកវាមកទៀតអូខេនាំអស់ទាំងសាសដែលនៅផែនដីមានថាព្រះអង្គសោយរាជនៅផែនដីអូខេទាំង4ទិសឲ្យវង្វេងគឺទាំងសាសកុកនិងសាសម៉ាកុកដើម្បីប្រមូលគេមកច្បាំង
វាទៅប្រមៃប្រមូលមកវាងើបឡើងមកវាមកច្បាំងប៉ុន្តែជាការពិតអត់មានសង្គ្រាមអីទេព្រះអង្គមកគប់ជាភ្លើងពីឋានសួគ៌ចុះមកកុំតិចពួកវាអស់នេះហើយក៏ចាប់វាបោះទៅបឹងភ្លើងអូខេនោះគេក៏បបាអានម្ដងទៀតនោះវានឹងចេញទៅខំនាំអស់ទាំងសាសដែលនៅផែនដីទាំង4ទិសឲ្យវង្វេងគឺទាំងសាសកុកនិងសាសម៉ាកុកដើម្បីនឹងប្រមូលគេមកច្បាំងចំនួនគេដូចជាខ្សាច់នៅសមុទ្រនោះគេក៏ឡើងទៅមានថាវាចេញពីចង្ហុកធំវាចេញពីទឹកវាចេញពីសមុទ្រវាចេញពីឋានវិញ្ញាណមកពាក្យថាឡើងមានថាវានៅក្រោមដីមានថាវាជាវិញ្ញាណវាឡើងទៅវាណាកងតបវាវិញ្ញាណត្រីមច្ឆាវិញ្ញាណពស់ថ្លាន់វិញ្ញាណវិយាតំវិញ្ញាណវាប្រមាយប្រមូលមកអស់ហើយពេលអូខេវាឡើងមកអរគុណបងខ9ណាវិមរៈចំពោះ29នោះគេក៏ឡើងទៅពេញពីលើផែនដីទាំងឡោមពត់ទីដំឡើងត្រសាលរបស់ពួកបរិសុទ្ធហើយនឹងទីក្រុងស្មួនភីដែរតែមានភ្លើងធ្លាក់ពីលើមេឃមកអំពីព្រះបញ្ឆេះគេទាំងអស់ទៅវាមានសង្គ្រាមទេបងតតឃើញគេវាឡើងមកច្បាំងបងមកគប់ជាភ្លើងវិឋានសួរបញ្ឆេះវាអស់លីងអូខេរួចអរៈដែលនាំគេឲ្យវងវែងបានត្រូវបោះទៅក្នុងបឹងដែលឆេះជាភ្លើងនិងស្ពាន់ធរជាកន្លែងដែលសត្វនោះនឹងហោរាខ្លែងខ្លាយនៅហើយនោះវារាល់គ្នាត្រូវរងទុក្ខវេទនាទាំងយប់ទាំងថ្ងៃនៅអកលជានិច្ចរៀងរៀបតទៅ1000ឆ្នាំប្រងសោរាជមានសេចក្តីសុខសានអត់មានវង្វេងអត់មានបញ្ហានៅលើផែនដីបន្ទាប់មកពេលណាព្រះអង្គបោះវាទៅក្នុងបឹងភ្លើងដែលឆេះដោយស្ពន់ធរហ្នឹងហើយនឹងមានសេចក្តីស្លាប់ទី2នេះដែលបាអានមុនហ្នឹងណាសមុទ្រក៏យកមនុស្សមកវិញសេចក្តីស្លាប់ឋានខំប្រលឹងស្លាប់ហើយព្រះអង្គជំនុំជម្រះគេដោយអំពើដែលគេបានប្រព្រឹត្តពីព្រោះអត់មានអ្នកជឿទៀតទេអ្នកដែលប្រព្រឹត្តល្អគេបានសង្គ្រោះអ្នកដែលប្រព្រឹត្តអាក្រក់នេះហើយគេហៅថាបើកុំភ្លេច1000ឆ្នាំហ្នឹងអ្នកដែលពួកគេនេះទទួលរងទុក្ខ1000ឆ្នាំហ៎ព្រោះព្រះអង្គមិនទាន់ហៅគេមកទេមានន័យថាពេលណាព្រះអង្គយាងមកវិញព្រះអង្គយកជ័យជំនះលើផែនដីនេះហើយព្រះអង្គសោយរាជ1000ឆ្នាំព្រះអង្គចងអរៈ1000ឆ្នាំព្រះអង្គវៃត្រាលើអរៈ1000ឆ្នាំហើយវិញ្ញាណដែលស្លាប់ទៅគេអត់គេរងទុក្ខវេទនា1000ឆ្នាំសិនហើយបានបបាអានឹងគឺក្នុងព្រះគម្ពីរវិមរៈចំពោះ20ខ11ហ្នឹងពេលហ្នឹងព្រះអង្គជំនុំជម្រះពួកអ្នកដែលវេទនា1000ឆ្នាំហ្នឹងអូខេហើយពីមុនទៀតហើយបងមានព្រមទៅថាមករួចមនុស្សស្លាប់ទាំងអស់ឥឡូវបបាអានម្ដងទៀតខ្ញុំក៏ឃើញបល្ល័ង្កមួយយ៉ាងធំនឹងព្រះអង្គដែលគង់លើអែផែនដីនិងផ្ទៃមេឃក៏រត់ចេញពីទ្រង់ចេញឥតឃើញមានកន្លែងណានៅទីឡើយនោះឃើញមនុស្សស្លាប់ទាំងធំទាំងតូចគេឈរនៅចំពោះព្រះបញ្ជីក៏បើកឡើងហើយបញ្ជីមួយទៀតគឺជាបញ្ជីជីវិតដែលបើកឡើងដែររួចមនុស្សស្លាប់ទាំងអស់ត្រូវជំនុំជម្រះពីសេចក្តីដែលកត់ទុកក្នុងបញ្ជីទាំងនោះតាមអំពើដែលគេបានប្រព្រឹត្តរៀងខ្លួនឯសមុទ្រនោះបានប្រគល់ពួកមនុស្សស្លាប់ដែលនៅក្នុងទឹកមកវិញហើយសេចក្តីស្លាប់នឹងឋានខំប្រដឹងមនុស្សស្លាប់ក៏ប្រគល់មនុស្សស្លាប់ដែលនៅឯនោះមកវិញដែររួចគេត្រូវជំនុំជម្រះតាមអំពើដែលគេបានប្រព្រឹត្តរៀងខ្លួនតើ1000ឆ្នាំបានកន្លងផុតហើយឬនៅបាននៅទីនៅទីកូន1000ឆ្នាំនេះគឺព្រះអង្គយាងមកវិញមិនមាន1000ឆ្នាំនឹងអូខេមិនទាន់បានកន្លងផុតទេឥឡូវនេះបបារាយរ៉ាប់ធ្វើសេចក្តីសំយោគធ្វើសេចក្តីសង្ខេបអូខេសំនួរសួរតែសេចក្តីស្លាប់មួយម៉ាត់ទេប៉ុន្តែមេរៀននេះតរហូតដល់ព្រះគម្ពីរវិវរណៈអូខេ
សំនួរសួរថាតើស្លាប់ទៅឯណាបានថាស្លាប់ទៅឋានបរមសុខនៅឯនគរឋាននៅកន្លែងឋានសួគ៌ជាកន្លែងបណ្ដោះអាសន្នរងថ្ងៃព្រះអង្គយាងមកផែនដីវិញពេលណាព្រះអង្គយាងមកផែនដីវិញទី1ព្រះអង្គប្រោសមនុស្សដែលស្លាប់ក្នុងព្រះគ្រីស្ទរស់ជាលក្ខណៈដូចសន្តានឋានសួគ៌ដូចជាទេវតានៅឯពពកនៅឯលំហអាកាសអ្នកដែលរស់លើផែនដីស្រកពេលវេលាដែលព្រះអង្គព្រះយេស៊ូវយាងមកវិញព្រះអង្គនឹងឆក់យកទៅជួបនឹងពួកគេនោះនៅលើអាកាសនៅលើពពកដែរហើយក៏មានសេចក្តីវេទនានៅលើផែនដីនេះបន្ទាប់មកព្រះអង្គយកជ័យជំនះលើផែនដីនេះទេវតាដែលមានអំណាចចងអរៈ1000ឆ្នាំហើយព្រះអង្គប្រាប់ថាវៃត្រាវាឲ្យនៅក្នុងចង្ហុកធំហើយក្នុង1000ឆ្នាំហ្នឹងគឺព្រះអង្គសោយរាជ្យលើផែនដីនេះគ្មានសេចក្តីលពួងគ្មានវង្វេងគ្មានវិញ្ញាណអរៈរំខានទេបន្ទាប់1000ឆ្នាំមកហើយកំរិចប៉ាប៉ានិយាយអ្នកជឿណាអ្នកអត់ជឿនៅតែអត់ជឿនៅតែក្នុងឋានខុំប្រលឹងមិនស្ណាប់នៅរងទុក្ខវេទនាហ្នឹងឯងអត់ទាន់និយាយពីអ្នកដែលអត់បានសុខគ្រោះទេនិយាយអំពីតអ្នកបានសុខគ្រោះនិយាយតអ្នកដែលស្លាប់ក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រោសឲ្យគេមានឯកសន្តានជាទេវតាហើយមនុស្សរស់ពេលក្នុងពេលវេលាដែលព្រះអង្គយាងមកហ្នឹងក៏ព្រះអង្គឆក់យកទៅហើយនៅលើផែនដីនេះមានបញ្ហាមានសង្គ្រាមមានឆ្លោះប្រកែកមានលំអត់អត់មានបញ្ហាយើងនិយាយថាមានបញ្ហាគឺឋាននរកពេញទីបន្ទាប់មកព្រះអង្គយកជ័យជំនះហ្នឹងព្រះអង្គឲ្យចាត់ទេវតាមួយទៅចងអរៈសម្រាប់1000ឆ្នាំហើយព្រះអង្គសោយរាជ្យលើផែនដី1000ឆ្នាំបន្ទាប់1000ឆ្នាំមកព្រះអង្គស្រាយវាពេលណាស្រាយវាហើយវាមានសេរីភាពវាទៅប្រម៉ែប្រមូលសាសកុកនិងសាសម៉ាកុកហើយវាងើបចេញពីឋានវិញ្ញាណមករាតត្បាតលើផែនដីវាគោលបំណងវាចង់ធ្វើសង្គ្រាមប៉ុន្តែវាគ្មានអំណាចអីទេព្រះអង្គមកគាត់បញ្ជាភ្លើងវិធានសួរចុះមកបញ្ឆេះពួកវាឲ្យរលាយទៅពេលនោះហើយអរៈបោះទៅក្នុងបឹងភ្លើងហើយពេលនោះហើយព្រះអង្គក៏ហៅអីអ្នកដែលស្លាប់មុននឹងឧទាហរណ៍អ្នកស្លាប់ចំនួនពលពតឧទាហរណ៍ឬក៏អ្នកដែលស្លាប់តាំងពីណាពីណីមកព្រះអង្គជំនុំជម្រះគេយើងនេះយើងរួចខ្លួនព្រះអង្គជំនុំជម្រះពួកគេដោយអំពើដែលគេបានប្រព្រឹត្តមិនមែនដោយសេចក្តីជំនឿទៀតទេនេះហើយហៅសេចក្តីស្លាប់ទី2បើសិនជាគេប្រព្រឹត្តល្អគេរួចខ្លួនគេបានផែនដីថ្មីគេមិនបាននគរព្រះទេអញ្ចឹងគេបានផែនដីថ្មីគេរស់ផែនដីថ្មីនឹងទៅអញ្ចឹងមកថាបើសិនជាឈ្មោះពួកគេនឹងដែលគេប្រព្រឹត្តល្អនឹងគេបានសរសេរក្នុងសៀវភៅជីវិតគេបានរស់សេះសល់ប្រហែលហ្នឹងគឺបោះទៅក្នុងបឹងភ្លើងជាមួយនឹងអរៈហើយវិញ្ញាណរបស់វាហើយបងដុតចោលស្ដាប់តន់អត់អូខេហើយបើយើងអានក្នុងព្រះគម្ពីរវិវរណៈជំពូក21ហាឡេលូយ៉ាយើងដល់គ្រាចុងក្រោយហើយរួចខ្ញុំឃើញផ្ទៃមេឃថ្មីខ្ញុំនឹងណាគេយូហានមិនយូហានបាទីទេយូហានសំឡប់ចិត្តរបស់ព្រះយេស៊ូវយើងនិយាយចេះចប់អីមែនរួចខ្ញុំឃើញផ្ទៃមេឃថ្មីតែមិនថ្មីនឹងមានថ្មីឋានសួគ៌ថ្មីកុំភ្លេចរបស់នឹងពេលថ្ងៃពេលណាព្រះអង្គជំនុំជម្រះអ្នកដែលអត់ជឿដែលពួកគេរងទុក្ខវេទនានៅក្នុងបឹងភ្លើងនៅក្នុងសមុទ្រនៅក្នុងមហាសមុទ្រនៅក្នុងសេចក្តីស្លាប់នៅកន្លែងគេហៅថាកន្លែងឋានវិញ្ញាណព្រះអង្គក៏ហៅមកទាំងអស់អូខេខ11ហ្នឹងគឺសូមអានម្ដងទៀតវិវរណៈចំពោះ20ខ11ខ្ញុំក៏ឃើញបល្ល័ង្កមួយសរធំនឹងព្រះអង្គដែលគង់លើឯផែនដីមានថាផែនដីហ្នឹងបាត់ទៅហើយឯផែនដីនឹងផ្ទៃមេឃនឹងឋានសួគ៌ខ្មែរយើងបកប្រែផ្ទៃមេឃអូខេតាមពិតឋានសួគ៌ឋានវិញ្ញាណហ្នឹងអូខេឯផែនដីនឹងផ
ទីមេឃក៏រត់ពីចំពោះទ្រង់ចេញមានថាបាត់តាំងពីនឹងមកម្ដងទៀតថ្ងៃដែលជំនុំជម្រះមែនព្រះអង្គសោយរាជ្យនៅផែនដីមែនទេដល់ថ្ងៃជំនុំជម្រះអត់មានឃើញផែនដីអត់មានឃើញឋានសួគ៌ឃើញតែបល្ល័ង្កហើយមនុស្សរាប់កោតខ្ញុំក៏ឃើញបល្ល័ង្កសមួយយ៉ាងធំអត់មានឃើញផែនដីអត់មានឃើញឋានសួគ៌ប៉ុន្តែឃើញបល្ល័ង្កមួយសយ៉ាងធំនឹងព្រះអង្គដែលគង់លើឯផែនដីនិងផ្ទៃមេឃក៏រត់ពីចំពោះទ្រង់ចេញថ្ងៃជំនុំជម្រះមានតែបល្ល័ង្កសមួយទេផ្ទៃមេឃក៏គ្មានផែនដីក៏គ្មានហើយបើយើងអានក្នុងព្រះគម្ពីរវោណៈចំពុក21រួចខ្ញុំបន្ទាប់ពីបោះអរៈទៅបឹងភ្លើងបន្ទាប់ពីបោះមនុស្សប្រព្រឹត្តអាក្រក់ទៅបឹងភ្លើងខ21រួចខ្ញុំឃើញផ្ទៃមេឃថ្មីមានថាឋានសួគ៌ថ្មីអូខេនិងផែនដីថ្មីឃើញអត់ត្បិតផ្ទៃមេឃមុនមានថាត្បិតឋានសួគ៌មុននិងផែនដីមុនបានកន្លងបាត់ទៅហើយលែងមានវត្តមានទៀតហើយបងលុបចោលហើយអរៈលុបចោលហើយអំពើបាបលែងមាននៅក្នុងចិត្តគំនិតរបស់ព្រះទៀតហើយព្រះអង្គលុបចោលព្រះអង្គមិនចង់ចងចាំព្រះអង្គដុតចោលបញ្ឆេះចោលអូខេរួចខ្ញុំឃើញផ្ទៃមេឃថ្មីនិងផែនដីថ្មីត្បិតផ្ទៃមេឃមុននិងផែនដីមុនបានកន្លងបាត់ទៅហើយក៏គ្មានសមុទ្រទៀតឡើយផែនដីថ្មីគឺគ្មានសមុទ្រទេមានតែដីអត់មានវិញ្ញាណត្រីមច្ឆាទៀតទេហាឡេលូយ៉ាហើយយូហានខ្ញុំក៏ឃើញទីក្រុងបរិសុទ្ធពេលនោះហើយមានទីក្រុងបរិសុទ្ធចុះមកទីក្រុងបរិសុទ្ធចុះមកណាចុះមកលើផែនដីថ្មីអេមែនអូខេហើយយូហានខ្ញុំក៏ឃើញទីក្រុងបរិសុទ្ធជាទីក្រុងយេរូសាឡឹមថ្មីចុះពីឋានសួគ៌មកអំពីព្រះតតែងដូចជាប្រពន្ធថ្មថ្មីតែងខ្លួនទទួលប្តីខ្ញុំមានឮសំឡេងមួយយ៉ាងខ្លាំងចេញពីឋានសួគ៌មកថាមើលរោងឧបាសករបស់ព្រះបាននៅជាមួយនឹងមនុស្សហើយរោងឧបាសកហ្នឹងគឺទីក្រុងយេរូសាឡឹមថ្មីអូខេព្រះអង្គទ្រង់ក៏នឹងធ្វើជាព្រះដល់គេព្រះទ្រង់នឹងជូតអស់ទាំងទឹកភ្នែកពីភ្នែកគេចេញនឹងគ្មានសេចក្តីស្លាប់ឬសេចក្តីសោកសង្រេតឬសេចក្តីយំទួញឬទុកលំបាកណាទៀតឡើយត្បិតសេចក្តីមុនទាំងប៉ុន្មានបានកន្លងបាត់ទៅហើយលេងនឹកនាលេងចាំព្រះអង្គលុបចោលបឹងភ្លើងគឺធ្វើសម្រាប់លុបចោលកុំតិចចោលអេមែនតើមេរៀនថ្ងៃនេះលើកទឹកចិត្តឬក៏ធ្វើឲ្យបងប្អូនភ័យហើយដូច្នេះកុំឲ្យតក់ស្លុតនៅពេលណាមានមនុស្សស្លាប់ឬក៏មានសេចក្តីស្លាប់មកដល់អស់សប្បាយទៅពីព្រោះនៅពេលណាក្របពូជនឹងវាដោះចេញជាប៉ុណ្ណោះក្របស្រូវនឹងត្រូវតែស្លាប់បើមិនស្លាប់ទេมันអាចដោះប៉ុណ្ណោះចេញជាសំណាបឬក៏ចេញជាក្របស្រូវជាដើមស្រូវទេរូបរាងកាយយើងដូចគ្នាដែរត្រូវការស្លាប់ដើម្បីទទួលរូបរាងកាយវិញ្ញាណអាមែនហើយដូច្នេះប៉ាប៉ាលើកទឹកចិត្តឲ្យខ្លួនឯងទៅ fly ទី1ទៅ vol ទី1ភាសាបារាំងអង់គ្លេសថា fly ទី1ពេលណាព្រះយេស៊ូវយាងបើព្រះអង្គយាងមកមកដល់នេះពេលនេះនៅពេលនេះសង្ឃឹមថាខ្លួនឯងនៅលើពពកជាមួយព្រះអង្គកុំរងចាំអាទី2 1,000 ឆ្នាំយូរណាស់កូនហើយអា7ឆ្នាំនៅលើផែនដីនេះវេទនាណាធ្វើយ៉ាងម៉េចឲ្យយើងបានទៅនៅឯពពកនៅពេលណាព្រះអង្គយាងមកវិញតើយើងទទួលព្រះយេស៊ូវជាព្រះអង្គសង្គ្រោះតើយើងជឿថាព្រះអង្គបានសុគត3ថ្ងៃហើយរស់ឡើងវិញតើយើងបានធ្វើបុណ្យជាមួយទឹកតើយើងទទួលព្រះវិញ្ញាណបរិសុទ្ធហើយឬនៅ
បាទសិនជាកូនឯងឆ្លើយនេះសំណួរទាំងអស់នេះប្រកបណាពេលណាព្រះអង្គយាងមកវិញយើងទៅហើយលើពពកជាមួយនឹងព្រះអង្គពេលណាយើងយកជ័យជំនះជាមួយនឹងព្រះអង្គចងអរៈហើយយើងនឹងសោយរាជ្យជាមួយព្រះអង្គ1000ឆ្នាំនៅលើផែនដីបន្ទាប់ពី1000ឆ្នាំហើយអរៈវាងើបម្ដងទៀតប៉ុន្តែវាគ្មានអំណាចអីទេព្រះអង្គនឹងបញ្ឆេះវាហើយព្រះអង្គនឹងជំនុំជម្រះអ្នកដែលស្លាប់តាំងពីកំណើតផែនដីមកអ្នកណាដែលធ្វើល្អអ្នកណាដែលមានឈ្មោះក្នុងបញ្ជីជីវិតបានផែនដីថ្មីជាមរតកបាទបានអត់អូខេមុននឹងព្រះអង្គជំនុំជម្រះមនុស្សលោកព្រះអង្គជំនុំជម្រះអរៈសិនព្រះអង្គបោះវាទៅបឹងភ្លើងអូខេព្រះអង្គបោះវាទៅបឹងភ្លើងហើយព្រះអង្គកោះហៅណាឋានខំប្រលឹងមនុស្សស្លាប់សេចក្តីស្លាប់សមុទ្រព្រះអង្គកោះហៅគ្រប់ច្រកលោហៈទាំងអស់ដើម្បីផ្ដល់វិញ្ញាណមកឲ្យព្រះអង្គជំនុំជម្រះហើយព្រះអង្គមើលឈ្មោះណាដែលទៅសេក្នុងវិជ្ជាជីវិតផែនដីថ្មីអត់ទេបឹងភ្លើងដុតឆាបឆេះឲ្យរលីសាបសូន្យទៅយើងមិនចង់ចាប់យើងមិនចង់មានអនុសាវរីយ៍ទៀតទេនឹងខំរៀនហើយនេះលើកទឹកចិត្តហើយសង្ឃឹមថាកូនឯងចេះប្រាប់គេ1000ឆ្នាំនោះនៅពេលណាព្រះអង្គយាងមកវិញនៅយើងអត់ដឹងថាពេលមែនប៉ុន្តែពេលណាព្រះអង្គយាងមកវិញតាមមានស្ថានភាពឬក៏មានការអីខ្លះដែលកើតឡើងហើយយើងចេះឆ្លើយគេហើយសង្ឃឹមថានៅពេលនោះយើងជួបគ្នានៅលើអាកាសលើពពកជាមួយនឹងព្រះអង្គសង្ឃឹមថាកូនប៉ានៅនឹងទាំងអស់គ្នាណាអេមែនបើមានអំពើបាបណាមួយលុនទួបាបកូនបើព្រះអង្គយាងមកឥឡូវនេះតើកូនឯងទៅលើពពកជាមួយនឹងប៉ាអត់បើអត់ទេដុតជង្គង់លុនទួបាបតែកូនឯងអាចមើលឃើញខ្លួនឯងអាចដឹងថាខ្ញុំច្បាស់ជានៅលើពពកឬក៏ខ្ញុំច្បាស់ជានៅខាងក្រៅ1000ឆ្នាំមេរៀននេះបើប៉ះពាល់បងប្អូនជាអ្នកមិនជឿសូមឲ្យមានការប្រែចិត្តទៅសូមថ្វាយខ្លួនជាប្រញាប់ជឿថាព្រះយេស៊ូវគ្រីស្ទជាបរិបត្រានៃព្រះបានជាងមកលើផែនដីនេះជាលក្ខណៈសាច់ឈាមយកនិស័យជាមនុស្សប្រងនាមព្រះយេស៊ូវបានសុគតនៅលើឈើឆ្កាង3ថ្ងៃក្រោយប្រងមានបជនរស់ឡើងវិញបើយើងជឿថាព្រះយេស៊ូវជាបរិបត្រានៃព្រះហើយសុគត3ថ្ងៃដើម្បីលួងរៀងបាបយើងហើយព្រះអង្គមានបជនរស់ឡើងវិញហើយយើងត្រូវធ្វើបុណ្យជាមួយទឹកក្នុងនាមព្រះយេស៊ូវគ្រីស្ទហើយ complete ទទួលព្រះវិញ្ញាណបរិសុទ្ធព្រោះព្រះវិញ្ញាណបរិសុទ្ធនឹងប្រោះឲ្យយើងរួចពីសេចក្តីស្លាប់នៅពេលណានៅពេលព្រះយេស៊ូវយាងត្រឡប់មកវិញនឹងឯងអាមែនសូមប្រោនទានពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណដ៏គួរផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនសូមប្រោនទានពរ